วะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะรีคอร์ดចាជម្រាបសួរលោកគ្រូdạ nó bên xì vá món hả và tranh thôi ហើយញោមចាំបានឲ្យខ្លះរៀនមេរៀនមានតែញដល់ចិត្តសឹកណាញោមពណ៌ទីម៉ាន là លក្ខណៈតា បាទ កាយបស្សចិត្តបស្សទ្ធិលោកគ្រូ lẹ hụt ta chất lẹ đó là hụt ta cai là hụt ta chất ta là hụt ta lệ sam qua lục sam pa sam vậy còn tay ra mấy còn là ăn ô tô xã là ăn ba sao sẽ đập bánh សម្លឹងខ្លួនឯងសួរថាស្អីព្រោះអីខ្ញុំអត់បានស្ដាប់បាន មិនល្អល្អសេវា ល្អទាំងអស់គ្នាឥឡូវថ្ងៃហ្នឹងក៏ខ្ញុំចូលតាមនេះអត់បានទេនេះចូលតាម laptop អត់បានហើយចូលទូរស័ព្ទវិញមកពីសាមញ្ញក៏អាចដែរសាមញ្ញល្អទាំងអស់គ្នា ចាតែមិនមកពីគ្រូអត់ចូលទេអញ្ចឹង ថ្ងៃហ្នឹងលោកគ្រូចូលក៏នៅល្អដែរដាច់សេវាដែរមិនតែជាតាកាយលុតាកាយលុតាដល់កាយលុតាណា ចាលោកគ្រូ ចាំនៅកាយ មើលមកត្រួសដែរតែដូច កាយបស្សទ្ធិចិត្តបស្សទ្ធិកាយលុតាចិត្តលុតាកន្លែងចិត្តសឹកនេះសំខាន់ខ្លាំងណាស់ព្រោះតែឥឡូវខ្ញុំនិយាយកាយបស្សទ្ធិឡើងវិញណាតើញោម ចាលោកគ្រូ កាយបស្សទ្ធិសត្វថាកាយៈក្នុងទីនេះមានអត្ថក្រុមឬពួកលោកបញ្យល់អញ្ចឹងណា ចា និយាយថាម៉េចពាក្យថាកាយៈក្នុងទីនេះមិនមែនប្រែថារូបរាងកាយទេគឺសំដៅលើក្រុមឬពួកពាក្យថាក្រុមក្នុងទីនេះសំដៅទៅលើក្រុមនៃចេតសិកដោយមានវចនៈ associasi itu. share rồi nè Kalau ok ya mà Guru. Ya Guru. là cái à,
ai thả còng nó cái này bị thả còng nó cái sẵn đại từ lứa còng này chơi từ sắc đôi miền vajana thả thả pa sam phanang pa sathi mày long với nhau mình bị làm bà ấy đấy lo ហើយជាលោកគ្រូឡាយទៅប្រហែលជាគេបើកឡាយទៅហើយឡងចូលវិញណា អត់ទេឡងមួយខ្ញុំ ai kaya sa pa sathi kaya pa sathi chẳng bị cái bị mình bố cái biểu bị pa sathi mình này tham pa sathi cái tham mình này thas pa sam phanang nó phải là mấy phải ngọc hay là bầu bị kaya máu chẳng mình khai về bị pi nên chọp chọp nè hay kaya nó cứ ở đây kaya nó cứ dừng khi rụp đập bị chọp bị khi nhà rụp đào thì thà kaya nó cứ kaya sạ nó kaya nó kaya sạ mình thấy mấy Kaya ngọc rồi chết này nè kaya sạ mình phải là chỉ chặt thầy quá Porisa sạ mình đấy mình ở đây nè điểm lại មានលោកគ្រូ chẳng kaya sạ nó đối Porisa sạ ấy ដូចលោកគ្រូ chẳng pasati đi cả ngọc kaya sạ đấy cài tại cài đi vì ai cho lom đằng phía cài để giữ đại từ rút riêng cài thả ot kaya không thì nít cứ phải thả crom mấy cái crom đấy chỉ sạch chẳng pasati đi phim trở chết hai trở chết kaya sạ này crom chết sạch này crom chết sạch kaya sạ pasati chúng ta kaya pasati hay là chất tạ pasati có đôi khi này và cả hạ đôi khi này không khi ta bị chất tạ sát nên bị kaya sát đi vô lấy pasati đi phim trở chết đi phim hai trở chết hai để nó mà trở chết chất tạ sát này chất này crom chất tạ pasati chúng ta chất tạ pasati chẳng bạn chỉ khai dương hai phim trở chết cái trở chết chất chúng ta kaya pasati chất tạ pasati đó lấy lục tròn chia cầm nạp tục làm bây ở dựng đang làm phí là cả nạ đã sạ và chụp vào than nướng và tọt than lúc đạp thầm ấy nhôm vì nãy chúng chạm thì đà này đi bạn ấy chạm thì đà bạn ấy ធីតាណា មាន លោក សួ គ្ រ រូ លោកគ្រូកំពុងរវល់លោកគ្រូ ok ធីតាបើអានបាន chẳng តែ ngàn ដឹង mất លោកគ្រូ rồi ហៅធីតាណា nhôm hơi chạm thì đà mình ចាឥឡូវធីតាបើអានជំនួសសុំ screen លោកគ្រូសុំ screen nghĩ ở screen mấy bà ấy vậy ហ្នឹងមិនលោកគ្រូអានប៉ាសតិហ្នឹងមែន nè លោតបាត់ទៀតហើយអានតែបល័យសុតមែនលោកគ្រូ ăn cho một crom nữa ចាបសទ្ធិយោកាយចិត្តៈតរថោបសមៈលក្ខណាបសនិមិត្តនរសាសន្តស័យសន្តសិទ្ធុបឋានកាកាយចិត្តៈបតតឋានាឧទ្ធច្ចាតិបញ្ចនិកា út thạch trà ឧទ្ធច្ចាឧទ្ធច្ចាតិបញ្ចនិកា bạch chạ nì cả បច្ចនិកាកាយបសទ្ធិនិងចិត្តបសទ្ធិទាំងឡាយដែលមានកិរិយាស្ងប់ត្រជាក់នៃការក្តៅក្រហាយរបស់ចេតសិកនិងចិត្តទាំងឡាយជាលក្ខណៈមានការជន់ឈ្លីចប់លោកគ្រូនៅសេចក្តីក្តៅក្រហាយនោះជាតួនាទីមានអាការៈប្រកបឡើងដល់បញ្ញានៃយោគីវាចរថាជាធម៌ដ៏ស្ងប់ត្រជាក់នឹងកាយនិងចិត្តមានកាយនិងចិត្តជាហាចិត្តជាសឹកសត្រូវនៃកិលេសទាំងឡាយមានឧទ្ធចៈជាដើមបសទ្ធិយោរីកាយបសទ្ធិនិងចិត្តបសទ្ធិទាំងឡាយកាយចិត្តៈត
តែរថោបាសមលក្ខណៈមានចិត្តមានកិរិយាស្ងប់ត្រជាក់នៃការក្តៅក្រហាយរបស់ចេតសិកនិងចិត្តទាំងឡាយជាលក្ខណៈបាសៈនិមិត្តនិមិត្តៈ និម អ្នក ត្ត រ នៈ ក្សា និម និមិ ត្ត ត្ត នៈ អ្នក អរនិនិមត្តអ្នកនិមត្តអ្នក និ ណូ មិ រ ត្ត ស្អែក អ្នក ណូរស្អែកនឹងម៉ូនោះវាប្រកបហើយ និមិ ម៉ូ ត្តអ្នក បាទ និមិត្តនៈរក្សាមានការជន់ឈ្លីនៅសេចក្តីក្តៅក្រហាយនោះជាតួនាទីសន្តសីតិឧបដ្ឋានការមានអាការៈប្រកបឡើងដល់បញ្ញានៃយោគីវាចរថាជាធម៌ដ៏ស្ងប់ត្រជាក់កាយចិត្តបតដ្ឋានាមានកាយនិងចិត្តជាហាចិត្តអុដ្ឋច្ចាតិបញ្ចនិកាជាសក្សត្រូវនៃកលេសទាំងឡាយមានអុដ្ឋចៈជាដើមទៀតអត់លោកគ្រូ ប៉ុណ្ណឹងសិន អរគុណលោកគ្រូ ចឹងយើងមកមើលពាក្យបស្សទ្ធិហ្នឹងគឺយើងទីមួយយើងដឹងពាក្យប្រែបើវាថាសេចក្តីស្ងប់ការស្ងប់ឬហេតុនាំឲ្យស្ងប់តែអានពីរយ៉ាងណាយើងការប្រែអញ្ចឹងគេហៅស្ងប់កាយស្ងប់ចិត្តហើយអាស្ងប់កាយស្ងប់ចិត្តហ្នឹងកាយនេះយើងកុំច្រឡំពីរូបរាងកាយស្ងប់ប្រជុំចេតសិកព្រោះចេតសិកនេះវាធ្វើការមួយចេតសិកគ្នាវាមិនអញ្ចឹងវាជាសម្បយុទ្ធធម៌អញ្ចឹងអាកាយក្នុងទីនេះលោកយកចេតសិក ចឹងនៅពេលដែលវាធ្វើការមួយគ្នាទៅរិចគេប្រាប់ថាវាមានលក្ខណៈពាក្យនេះមកពីពាក្យថាតរថៈយល់ទេញោមតរថៈបូកនឹងឧបសមៈនេះដល់ពេលគេតសន្ធិវាទៅជាអានេះទៅផ្លាស់ទៅជាអោក៏คล้ายជាតរថោតែញោមរៀនយើងរៀនសន្ធិរួចនៅឬរៀនរួចអត់ទេភ្លេចអស់វិញហ៎អូខេចឹងពាក្យតរថៈប្រែថាសេចក្តីក្តៅក្រហាយ ដល់ឧបសមៈប្រែថាចូលទៅធ្វើឲ្យស្ងប់តើណាញោមចឹងមានន័យថាតរថោឧតរថោបសមៈលក្ខណៈមានកិរិយាស្ងប់ត្រជាក់នៃក្តីនៃការក្តៅក្រហាយរបស់ចេតសិកនិងចិត្តជាលក្ខណៈបាទតាសៈនិមនឹងលក្ខណៈរបស់វាគ្រឿងសម្គាល់របស់ធម៌ហ្នឹងគឺជាធម៌ដែលធ្វើឲ្យស្ងប់នៅសេចក្តីក្តៅក្រហាយមានន័យឈប់ស្អកក្រហាយតើណានៃចេតសិកនិងចិត្តតាសៈនិមត្តនរសាទូនីតិរបស់វាសម្រាប់ឲ្យជន់ឈ្លីនៅសេចក្តីក្រហាយហ្នឹងវាធ្វើការកំទេចចោលនៅសេចក្តីក្រហាយហ្នឹងគេហៅនិមត្តនៈយល់ទេញោមសន្តិសន្តសីតិឧបដ្ឋានកានៅពេលដែលយើងប្រែខាងលើនៅពេលដែលយើងចងជាគាថាខាងលើយើងគេចងតជាសន្ធិយល់ទេសន្តសីតិអាយោនេះគេផ្លាស់ជាស្អែកហើយបានឧបដ្ឋានកាឧបដ្ឋានកានឹងពាក្យបច្ចុប្បន្នកាហ្នឹងគឺមានអត្ថន័យដូចគ្នាហើយមានពីណា record តែខ្ញុំអត់ហ៊ាន record ដោយសារកុំព្យូទ័រខ្ញុំ record ទៅវា space វាទួយពេលវាអស់កន្លែងនេះ ចុះអ្នកគ្រូវ៉ាន់ថោនទៅណាអត់ចូលលោកគ្រូ គាត់រវល់រឿងកលេសគាត់កោមានអាការៈប្រកបឡើងដល់បញ្ញានៃយោគីវិចរជាធម៌ដ៏ថាជាធម៌ដ៏ស្ងប់កាយនិងស្ងប់ចិត្តជាហេតុចិត្តឧទ្ធចាតិបច្ចនិកាជាសក្សត្រូវនៃឧទ្ធចៈជាដើមអញ្ចឹងឧទ្ធចៈមិនជាតួកិលេសតួអកុសលចេតសិកឯងញោមអកុសលចេតសិក អកុសល ចឹងញោមស្វែងរកថានៅពេលដែលញោមកើតមហាកុសលនេះតើធម៌អីជាអ្នកជួយឲ្យឧទ្ធចៈនឹងវាឈប់រវើរវាយឃើញទេឧទ្ធចៈនឹងវាស្ងប់ទៅវិញគេប្រាប់ថាម៉េច
ធម៌ដែលជួយធ្វើឲ្យឧទ្ធចក្រនឹងវាស្ងប់ទៅវិញគឺ កាយបស្ស អីគេញោម ចិត្ត កាយបស្សទ្ធិនិងចិត្តបស្ស ចិត្ត ទ្ធិ បស្សទ្ធិ អញ្ចឹងកាយបស្សទ្ធិវាធ្វើការdirectជាមួយនឹងឧទ្ធចក្រដល់ទៅពេលចិត្តបស្សទ្ធិវាធ្វើការ direct ជាមួយឧទ្ធចក្រសហកតចិត្តតោះណាអាមួយធ្វើការជាមួយចេតសិក direct អាមួយធ្វើការមួយចិត្តដល់ direct យល់អត្ថន័យហ្នឹងទេ កាយបស្សទ្ធិធ្វើការមួយចិត្តទៅចិត្ត យល់អត់ខ្ញុំទីដាយល់ទេ ដល់ចិត្តបស្សទ្ធិធ្វើការមួយចិត្ត យល់អត់ខ្ញុំទីដា ជំរាបសួរលោកគ្រូខ្ញុំសវណ្ណលីអត់សូវយល់ទេលោកគ្រូកន្លែងហ្នឹង ធម្មតាយើងមិនមានចិត្តនិងចេតសិកមិនចឹងទេ ចាលោកគ្រូ ចិត្តជាអកុសលមានប៉ុន្មាន 12 ចិត្តពីរលោកគ្រូ 12ហើយដល់ចិត្តចិត្ត12មិនទៅចេញ14ណាទៀត ចាចិត្តអកុសលច្រឡំចិត្តសឹកអកុសល ដល់ចេតសិកអកុសលមានប៉ុន្មាន 14 4លោកគ្រូ អញ្ចឹងធម្មតាអាចេតសិកមួយហ្នឹងចេតសិកមួយហ្នឹងវាទៅធ្វើការមួយអីអាកាយបស្សតិហ្នឹងវាធ្វើការ direct ជាមួយនឹងចេតសិក ចិត្តសឹក គ្នាវានោះ 14ចឹង អាចេតសិក14ហ្នឹងវាទៅសម្រាប់ direct មកទៅជះអតិពលទៅលើអាចេតសិកទាំង14មួយណាណាតែគេប្រាប់ថាធ្វើការងារកំចាត់នៅឧទ្ធចក្រជាដើម យល់ទេ អញ្ចឹងកាយវាធ្វើការ direct ជាមួយចេតសិកគ្នាវាដល់ចិត្តតវាធ្វើការ direct ជាមួយចិត្តដែលមាន អកុសល ដែលមានឧទ្ធចក្រជាដើមហ្នឹងវាមានអីពិបាកយល់ យល់ហើយលោកគ្រូ ហើយបងសវណ្ណនេះ ហើយលោកគ្រូអត់ទៅចាមិនចិត្តទៅសឹកនេះដែរណាលោកគ្រូអូ ចុះចេតសិកវាធ្វើការមួយគ្នាអត់កើតទេចុះ ចាលោកគ្រូចាយល់ហើយលោកគ្រូអរគុណលោកគ្រូ គាត់នឹងគេចង់ប្រាប់ថាមួយវា direct ជាមួយចេតសិកអាមួយ direct ជាមួយនឹងចិត្ត មាន2កាយដាក់គុកកាយបស្សទ្ធិចិត្តបស្សទ្ធិ តើហើយនោះ ចាអរគុណ តោះ អរគុណ គ្រូ អូខេដល់ពេលលក្ខណៈរសៈបច្ចុប្បដ្ឋានលក្ខណៈមានមិនកាយបស្សតិឬកាយបស្សតិនិងចិត្តបស្សតិទាំងឡាយណាកាយចិត្តតថោបសមលក្ខណៈមានកិរិយាស្ងប់ត្រជាក់នៃសេចក្តីការក្រហាយរបស់ចេតសិកនិងចិត្តជាលក្ខណៈតសៈនិមតនរក្សានឹងអត់អានឡើងវិញទេអញ្ចឹងឥឡូវខ្ញុំបញ្យល់សាច់ខាងក្នុងនៃគេបញ្យល់លក្ខណៈនិងរសៈដោយតែបានសម្ដែងរួចហើយឧទ្ធចក្រវាមានការមិនស្ងប់អញ្ចឹងហ៎ស្ងប់អត់ទេ អត់ស្ងប់ទេចាក់នឹង អត់ស្ងប់ទេ ចា ដល់អកុសលចិត្តអកុសលចិត្តបាបទាំងឡាយដែលមានឧទ្ធចក្រនិងជាវិធានពាក្យអកុសលចិត្តបាបនៅញោម អកុសលចិត្តបាបគឺចិត្តដែលកើតអកុសល អកុសលចិត្តបាបហ្នឹងគឺសំដៅទៅលើអកុសលចិត្តនិងអកុសលចេតសិកហ្នឹងគេហៅអកុសលចិត្តបាបកន្លែងហ្នឹងតើណា ចាតាមគ្រូ បានតន់គ្រូ ចឹងអកុសលចិត្តបាបទាំងឡាយដែលមានឧទ្ធចក្រជាវិធានហ្នឹងតែងតែមានសេចក្តីមិនស្ងប់និងក្តៅក្រហាយចំណែកឯសវនៈធម៌ទាំងឡាយវិញតែងតែមានការស្ងប់ត្រជាក់ដោយភាពឆ្ងាយពីធាតុក្តៅគឺកិលេសទាំងឡាយដែលមានឧទ្ធចក្រនោះជាវិធានតើនៅ
តោះ ចំ ណា ណាយ នេះ រួចហាត់ តោះហើយគ្រូ មាន តោះ ការ តាមចំនួនសេចក្តី ដោយសារអកុសលចិត្តបាបទាំងឡាយដែលមានឧទ្ធចៈជាប្រធានហ្នឹងវាតែងតែមានសេចក្តីមិនស្ងប់និងសេចក្តី អកុសល ក្តៅក្រហាយ តាម ឥឡូវញោមមិនមានញោមធ្លាប់រៀននេះមកមានអីខ្លះឧទ្ធចៈហ្នឹងវាជាអកុសលចេតសិកមិនចឹង ចា តាមគ្រូ ចឹងអស់ហ្នឹងសិតគ្រឿងក្តៅក្រហាយហ៎ តើគ្រឿងក្តៅហើយ បាទអាការរវើរវាយហ្នឹងគឺវាជារឿងក្តៅក្រហាយតែយើងប្រើពាក្យរវើរវាយមួយម៉ាត់ហ្នឹងគេមិនមែនយកត្រឹមតែឧទ្ធចៈហ្នឹងមួយទេតែវាមានឧទ្ធចៈជាដើមហ្នឹង ចំណែកឯសោភនធម៌ទាំងឡាយតែងតែមានការស្ងប់ត្រជាក់ហើយបើញោមឥឡូវញោមមិនមើលដែលញោមកំពុងរៀនហ្នឹងកាយបស្សទ្ធិចិត្តបស្សទ្ធិជាសោភនធម៌ហ៎សោភនអត់ញោ តើ ម លោកគ្រូសាវនធម៌ ជាថាបណ្ដា ចា ពិសាមណា អាសោភនធ តោះ ម៌ បណ្ណាលោកគ្រូ ហ្នឹងវាមិនទៅជួយកម្ចាត់អាសេចក្តីក្រហាយអត់ហ្នឹង បាទ ចា គេកំពុងតែបកស្រាយថាអាណាកម្ចាត់មួយអាណាឃើញទេ ចា ចា ចំណែកឯសោភនធម៌ទាំងឡាយវិញតែងតែមានការស្ងប់ត្រជាក់ដោយភាពឆ្ងាយពី ពី ដោយភាពឆ្ងាយពីធាតុក្តៅអានេះគេហៅវាធាតុក្តៅម្ដងហ៎ធាតុក្តៅគឺកិលេសទាំងឡាយមានឧទ្ធចៈជាដើមនោះជាប្រធានក្នុងការស្ងប់ត្រជាក់នោះឯងសេចក្តីស្ងប់ត្រជាក់នៃក្រុមចេតសិកនិងសេចក្តីស្ងប់ត្រជាក់របស់ចិត្តទាំងឡាយជាលក្ខណៈរបស់កាយបស្សទ្ធិនិងចិត្តបស្សទ្ធិនឹងឯងពេលដែលញោមកើតមហាកុសលហើយវាត្រជាក់ចិត្តត្រជាក់កាយហ្នឹងធាតុអីដែលនៅក្នុងហ្នឹងធ្វើឲ្យត្រជាក់ញោម គឺកាយ កាយបស្សទ្ធិហើយនឹងចិត្តបស្សទ្ធិលោកគ្រូ លោកគ្រូ អូខេអញ្ចឹងកាយបស្សទ្ធិចិត្តបស្សទ្ធិហើយញោមធ្លាប់កើតពេលដែលញោមជ្រះថ្លាមែនតើញោមធ្លាប់កើតអារម្មណ៍ត្រជាក់ចិត្តត្រជាក់កាយពេលអង្គុយធរហ៎ ធ្លាប់លោកគ្រូ ធ្លាប់ ខ្ញុំ លោកគ្រូ ច្រឡំ ធ្លា តែ ប់ បីតែអញ្ចឹងទៅទៀតទៅ ចា យល់ យល់ តែអាធាតុត្រជាក់ចិត្តនឹងធ្វើឲ្យកាយនឹងត្រជាក់ហ្នឹងគឺរឿងរបស់ កា កាយ យ ប ប ស្ស ស្ស ទ្ធិ ទ្ធិ ចិត្តបស្ស និង ទ្ធិទេ ចិត្តបស្សទ្ធិ អារឿងពេញចិត្តនោះទេដែលជាទូបស្សតិទេជាទូបៃតិតែដែលយើងរកអបៃតិនោះអត់ឃើញវាដោយសារវាកើតដំណើរគ្នាមើលទៅវាអត់ដឹងវាសម្បយុទ្ធធម៌ ចា គឺលោកកំពុងញែកមួយថាណាធាតុណាធ្វើការមួយធាតុណាទេរបស់ណាធ្វើការមួយរបស់ណាហ៎ បានគ្រូ ចាលោក កាយ គ្រូ បស្សទ្ធិនិងចិត្តបស្សទ្ធិមានការជន់ឈ្លីនៅសេចក្តីក្តៅក្រហាយនៃក្រុមចេតសិកនិងចិត្តជាទួនាទីតន្ទៀតឥឡូវបច្ចុប្បន្ននិងបន្តឋានសន្តសិតិឧបឋានកាមានអាការៈប្រកបឡើងដល់បញ្ញានៃយោគីវចរថាជាធម៌ស្ងប់ដ៏ស្ងប់ត្រជាក់កាយចិត្តបន្តឋានាមានកាយនិងចិត្តជាហេតុចិត្តឧទ្ធចាតិបច្ចនិកាជាសក្តិសត្រូវនៃកិលេសទាំងឡាយមានឧទ្ធចៈជាដើមនេះឥឡូវយើងមកមើលឃ្លានេះអញ្ចឹងការដែលសម្ដែងអំពីបស្សទ្ធិពីរយ៉ាងជាដើមចំណងជើងនោះសួរថាព្រោះហេតុអ្វីបានជាព្រះដ៏មានពភាកមិនសម្ដែងធួបគ្នាពីរយ៉ាងក្នុងចេតសិកទាំងឡាយដែលមានសទ្ធាជាដើមទៅមិនក៏មិនសម្ដែងសួបយើងមិនកើតមិនរៀនអំពីចេតសិកមុនសទ្ធាសតិហិរិអតបៈមិនទេចាប់ផ្ដើមឡើងនៃសោភនចេតសិកចឹងអត់ញោម ចា ចា តែ បាទគ្រូ សទ្ធាអត់មានកាយសទ្ធាចិត្តសទ្ធាទេមែនទេ ចា ចា ដល់មកបស្សទ្ធិនេះចេញពីណាសំដែងអំពីកាយបស្សទ្ធិចិត្តបស្សទ្ធិគូគ្នាកន្លែងនេះសំខាន់ណាស់នឹងប្រឡងចេញស្រួលណាស់ញោមមូលហេតុណា នឹងស្រា មើលទុកហើយក៏លុបឡង តាមតែបានគ្រូចិត្តបស្សទ្ធិ
Tại pro hạt vậy bạn chỉ phải biết mình sầm này cúp pi dạng trong chết sắcทั้งหลายได้มีสิทธิจะดามแต่ใบจีเราเอาสำหรับกู้គ្នាในចិត្តsắcទាំងឡាយមានប្រសិទ្ធិជាដើមទៅវិញចម្លើយឆ្លើយថាការត្រជាក់ស្ងប់និងស្រាលនៃចិត្តជាដើមប៉ុណ្ណោះដែលណាកើតឡើងបានព្រោះចិត្តត្រជាក់ចិត្តបសិទ្ធិនិងចិត្តលហុតាជាដើមស្ងប់ហ្នឹងគឺចិត្តបសិទ្ធិមិនទេដល់ពេលចិត្តចិត្តនឹងវាស្រាលកំឡើងអាហ្នឹងអីគេ ចិត្តបសិទ្ធិចាំមកលោកដាក់ពាក្យជាដើមកន្លែងខាងលើតែការស្ងប់ត្រជាក់នឹងស្រាលនៃចិត្តសឹកទាំងឡាយមិនអាចកើតឡើងបានទេទេបើយើងប្រើពាក្យថាចិត្តបសិទ្ធិវាអពាក់ព័ន្ធនឹងចិត្តសឹកទេសេចក្តីស្ងប់ត្រជាក់និងសេចក្តីស្រាលជាដើមនៃនាមកាយៈគឺប្រជុំនៃចិត្តសឹកនេះទេនាមកាយៈនឹងប្រជុំចិត្តសឹកគឺបញ្ជាក់ញោមគឺប្រជុំនៃចិត្តសឹកអាចកើតឡើងបានក៏ព្រោះតែកាយបសិទ្ធិនិងកាយលហុតាជាដើមនិងព្រមទាំងត្រជាក់ស្ងប់និងស្រាលជាដើមនៃរូបរាងកាយក៏អាចកើតឡើងបានដោយសារតែកាយបសិទ្ធិនិងកាយលហុតាជាដើមតោះនេះកន្លែងសំខាន់ណាស់ញោមមានន័យថាម៉េចមានន័យថាបើនិយាយចិត្តបសិទ្ធិវាស្ងប់បានតែចិត្តទេអញ្ចឹងអ្នកណាដែលទៅធ្វើឲ្យចិត្តសឹកហ្នឹងស្ងប់គឺកាយបសិទ្ធិហើយនៅពេលដែលលោកពោលថាកាយបសិទ្ធិហ្នឹងសួរថាវានិយាយអំពីប្រជុំនៃចិត្តសឹកក៏ពិតមែនតែអតិពលវាទៅចេះដល់អីគេរូបរាងកាយញោមដែលធ្វើឲ្យត្រជាក់ហ្នឹងក៏ដោយសារអីគេដោយសារកាយបសិទ្ធិកាយលហុតាអីហ្នឹងធ្វើឲ្យត្រជាក់ធ្វើឲ្យស្ងប់ធ្វើឲ្យស្រាលហ្នឹងតោះណាញោមគាត់គ្រូ ព្រោះហេតុដូច្នោះហើយទើបព្រះដ៏មានពភាកទ្រង់សម្ដែងនៃចិត្តសឹកមានកាយមានបសិទ្ធិជាដើមបំណោះដោយមានការផ្គូបគ្នាដតីអត់ផ្គូបទេផ្គូបតែមានតែបសិទ្ធិជាដើមឯងដោយតែមាននៅក្នុងបាថៈនៅក្នុងមហាដីកាលោកពោលថាអិដ្ឋចៈចិត្តបសិទ្ធិអាតិហេចិត្តមេវបសិទ្ធាំលហុមុទុកម្មញ្ញំបកុណាំងអ្នកបកុណាំងឧជុចហោតៈកាយបសិទ្ធិអាតិហេបណៈរូបកាយបេតិវេថៈភគវតាធម្មានំទុវិធតាវុតាអ្នកសពថៈនឹងលោកលើកសម្ដីរបស់មហាដីកាកពីមហាដីកាដែលជាកពីដីការបស់វិសុទ្ធិមគ្គលោកបញ្យលអញ្ចឹងបញ្យលដូចតែខាងលើដែលសរសេរហ្នឹងណាញោមអានេះក៏ខ្ញុំលើកបល័យមកអាងឯងយល់ទេយល់គ្រូ អានេះសិស្សចូលរៀនតិចថ្ងៃហ្នឹងឯង holiday លោកគ្រូហើយបាន ស្មាននៅ រៀន គ្រូអត់រៀនមិញខ្ញុំទុកឲ្យចោលទៅព្រោះលោក អញ្ចឹង holiday ចា chứ không ជិតកាលមកពីសេវាហើយលោកគ្រូបាន ថ្ងៃមុនរដ្ឋធ ចូល ម្មនុញ្ញ អីចឹង អូ មុនជាងហើយខ្ញុំបើកមើលអត់ឃើញលោកគ្រូទម្លាក់ លោកគ្រូអើយតាំងពីលោកគ្រូអញ្ជើញទៅនៅនេះព្យុះរហូតតាសេវាក៏ល្អល្អដែរលោកគ្រូ ចាំ ចារកហើយនឹកលោកគ្រូហើយទៅសិស្សខ្ញុំក៏នឹក ចឹ លោក ង គ្រូ តើ ដែរលោកគ្រូ តើខ្ញុំទៅវិញមិនលែងជួសមែន អត់ដឹងទេជុះល្អល្អរៀនទៅវិញបាក់ស្ដាប់ទៅអីហ្នឹងមែនតែលោកគ្រូមិនដែរបើកថ្ងៃផងហាលតាកៅកុំស្ងួតលោកគ្រូអើយ អញ្ចឹងមានន័យថាអ្នកមានប៉ុនចេញពីស្រុកចឹងហើយតើអ្នកមានប៉ុនទៅវិញចឹងចឹង គ្រូ ណា សានជិះគ្រូសានជិះចម្លង ចំណូលលោកគ្រូ ខ្ញុំឯងអាណិតអ្នកត្រមរិចខ្លះ ខ្ញុំមនិតលោកគ្រូរឿងមហូបអាហារដែលតាលោកគ្រូដាក់ម្ដេចអត់ខ្វះហើយប៉ុន្តែលោកគ្រូអើយដូចជាមិនស្រួលទេលោកគ្រូ
អីចេះទ្រាំតាចឹងយល់ពាក្យហ្នឹងណាមិញដល់ទៅពេលយល់កាយបស្សតិចិត្តបស្សតិរួចអាកាយលហុតាហ្នឹងវាខុសទៅពាក្យថាលហុតាហ្នឹងតាធ្វើឲ្យស្ងប់ហ្នឹងតាភាពនៃភាវៈនៃកិរិយាធ្វើឲ្យស្ងប់ហ្នឹងតាសំទោសនៃធ្វើឲ្យស្រាលច្រឡំស្ងប់តើណាវាខុសគ្នាប៉ុណ្្នឹងតាចឹងលហុណូភាវៈលហុតា nó phải được chạm បង nó mới ra បងនេះអានមកបងបងអីគេនេះបងឈុនលីអានមកបងឈុននេះ ចាចាលោកគ្រូអើយកាយៈលៈហុតាចិត្តៈលៈហុតាវចនៈថៈលៈហុណូភាវោលៈហុតាប្រែថាភាវោរីហេតុកើតលៈហុណូនៃភាពស្រាល លហុតាឈ្មោះលហុតា លៈហុតាឈ្មោះថាលៈហុតាកាយៈសៈលៈហុតាកាយៈលៈហុតាប្រែថាលៈហុតារីភាពស្រាលនៃប្រជុំចេតសិកកាយៈលៈហុតាឈ្មោះថាកាយៈលៈហុតាចិត្តតាសៈលៈហុតាចិត្តៈលៈហុតាប្រែថាលៈហុតារីភាពស្រាលចិត្តតាសៈនៃប្រជុំចិត្តចិត្តៈលៈហុតាឈ្មោះថាចិត្តៈលៈហុតា លៈហុតាយោកាយៈចិត្តៈ và rụt រុតាសមៈលក្ខណាតាសានិនិមន្តៈអ្នករក្សាអតតនតាឧបឋានាកាយៈចិត្តៈបតតថាអ្នកមិត្តបច្ចនិកាលៈហុតាជាដើមទាំងឡាយមានការញ៉ាំងនៅភាពធ្ងន់របស់ចេតសិក និងចិត្តទាំងឡាយឲ្យស្ងប់ចុះជាលក្ខណៈមានការជន់ឈ្លីនៅភាវៈនៃភាពធ្ងន់នោះជាទូនីតិមានអាការៈប្រកបឡើងដល់បញ្ញាយោគីវចរដោយភាវៈនៃការមិនយឺតយូរមានកាយនិងចិត្តជាហេតុចិត្តជាសក្តិត្រូវនៃថេនៈមិត្តភៈលៈហុតាយោរីលៈហុតាជាដើម ទាំងឡាយកាយៈចិត្តករុតាសមៈលក្ខណាមានការញ៉ាំងនៅភាពធ្ងន់របស់ប្រជុំចេតសិកនិងចិត្តទាំងឡាយឲ្យស្ងប់ចុះជាលក្ខណៈតសៈនិមន្តៈអ្នករក្សាមានការជន់ឈ្លីនៅភាវៈនៃភាពធ្ងន់នោះជាទូនីតិអតនតាឧបឋានាមានការមានអាការៈប្រកបឡើងដល់បញ្ញានៃយោគីវចរដោយភាវៈនៃការមិន យឺតយូរកាយៈចិត្តបតតឋានាមានកាយនិងចិត្តជាហេតុចិត្តថេនៈមិត្តៈបច្ចនិកាជាសក្តិត្រូវនៃថេនៈមិត្តៈប៉ុណ្ណឹង ខ្លីឡើងរួច ឥឡូវយើងទុនមាត់តិចហើយលោកគ្រូឥឡូវតែទិញបល័យខ្លះខ្លះដែរប៉ុន្តែទិញចាំខ្លះអត់ខ្លះយើងទុនតិចហើយលោកគ្រូ ឥឡូវគ្រូចាំទាំងអស់មែនបានចេះនេះ អរគុណលោកគ្រូ rụt ta xong mẹ lại ចឹងអានមកយល់ខ្លះណាឥឡូវយើងមកបញ្យល់យកហ្មងមានអត់យល់ទេអានមកមិញចឹងឥឡូវយើងមកមើលលក្ខណៈរបស់ធម្មតាពាក្យថាលហុតាប្រែលហុនឹងប្រែថាស្ងប់ប្រែថាស្រាលច្រឡំចឹងភាពនៃកិរិយាស្រាលហ្នឹងធម្មតាចង់កំចាត់របស់ធ្ងន់វាតរដាក់របស់ស្រាលទៅតធាតុស្រាលចូលទៅបានវារបស់ធ្ងន់ហ្នឹងវាខ្សោយចុះមិនចឹងទេឧទាហរណ៍ក្នុងបន្ទប់ក្នុងបន្ទប់ម៉ាស៊ីនត្រជាក់តែដាក់ម៉ាស៊ីនត្រជាក់មកអាបន្ទប់នោះវាក្តៅតដាក់ធាតុដែលកំចាត់ធាតុក្តៅបានតធាតុត្រជាក់បើធាតុត្រជាក់ហ្នឹងអីហ្គាសត្រជាក់ហ្នឹងដាក់មកធ្វើឲ្យធាតុក្តៅហ្នឹងត្រជាក់ចុះដូចគ្នាដែរអញ្ចឹងស្អីដែលជាអ្នកដែលធ្វើឲ្យធัวដែលហៅធ្ងន់នោះពេលដែលយើងការថេនមិទ្ធៈម្ដងមួយយើងមិនធីងធងធ្ងន់ណាស់ទេហ្នឹង cha ធ្ងន់អត់
Bạn bè chẳng được thích. បាទដល់ពេលមហាកុសលយើងកើតឡើងមានសួរថាមហាកុសលដែលយើងកើតឡើងដែលមានលហុតាធ្វើការនៅក្នុងនោះតើមហាកុសលហ្នឹងវាទៅធ្វើឲ្យអាធាតុដែលធីងធងហ្នឹងចុះខ្សោយហ៎ ចាចុះ បាទអញ្ចឹងគេចង់សួរថាតើចេតសិកមួយណាដែលទៅកម្ចាត់អាភាពធីងធងដែលជាតួអកុសលមានចេតសិកមានថេនមត្ថៈជាដើមណាព្រោះកន្លែងនេះគេនិយាយអំពីភាពធីងធងភាពធ្ងន់អញ្ចឹងវាទៅយករបស់ស្រាលទៅកម្ចាត់វាយល់ទេញោម បាទ ចា គេនិយាយស្ងប់ទេម្ដងនេះគេនិយាយរឿង ស្រាល របស់ធ្ងន់យកដាក់របស់ស្រាលទៅធ្វើឲ្យវាស្រាលអញ្ចឹងរូបរាងកាយយើងដែលស្រាលបានហ្នឹងក៏ព្រោះកាយលហុតាហ្នឹងដែរមែនទេ បាទ អញ្ចឹងអកុសលយើងអានមកមើលអកុសលធម៌ទាំងឡាយមានការងុកងុយនិងខ្ជិលច្រអូសព្រោះតែមានការគ្របសង្កត់ពីថេនមិត្តៈមែនទេ ចា ក្នុងចន្លោះភវង្គចិត្តទាំងឡាយការកើតឡើងនៃវិថីចិត្តមានលក្ខណៈយឺតយ៉ាវចំណែកឯធម៌ទាំងឡាយដែលមានសោភណៈវិញតែងតែមានភាពរហ័សរហួនកាយលហុតាកម្ចាត់បងនៅភាពយឺតយ៉ាវរបស់ចេតសិកចិត្តលហុតាតែងតែកម្ចាត់បងនៅភាពយឺតយ៉ាវរបស់ចិត្តដីកាទាំងឡាយដីកាលោកនិយាយចឹងណាតើណាទេញោម ទាន់គ្រូ ចឹងមកកន្លែងហ្នឹងគាត់តែចាំកាយបស្សទ្ធិចិត្តបស្សទ្ធិនេះគាត់នៅខុសគ្នាកន្លែងវាកម្ចាត់អីទេមែនតើណាអញ្ចឹងយើងធ្លាប់រៀនហើយកាលយើងរៀនអំពីអង្គឈានវិតកៈវាកម្ចាត់អីញោម កំចាត់ថៃអ្នកមិត្តភក្តិណាគ្រូ បាទប៉ុន្តែវិតកៈកម្ចាត់ថេនមិត្តៈនិងកាយលហុតាកម្ចាត់ថេនមិត្តៈខុសគ្នាណាខុសគ្នាត្រង់ថាម៉េចអាមួយកម្ចាត់ដោយឈានចិត្តមានន័យថាទៅចូលធ្វើឲ្យអានោះស្ងប់រយៈពេលយូរយល់ទេតែ ចា កាយលហុតាចិត្តលហុតាខណៈដែលវាកើតមហាកុសលចិត្តវាទៅកម្ចាត់ថេនមិត្តៈភ្លាមតែវារយៈពេលខ្លីយល់ទេ ចា អញ្ចឹងបើយើងកើតមហាកុសលក៏កម្ចាត់ថេនមិត្តៈបានដែរមិនមែនចាំបាច់តទៅរូបាវចរៈបានកម្ចាត់បានទេប៉ុន្តែការកម្ចាត់របស់ការកម្ចាត់របស់មហាកុសលនេះវារយៈពេលខ្លីយល់ទេញោម ចាចាយល់លោកគ្រូ អញ្ចឹងអ្វីគ្រប់យ៉ាងដែលញោមកំពុងធ្វើគេហៅធ្វើបុណ្យធ្វើទាននេះទាំងអស់នេះសិតតែរឿងកម្ចាត់អកុសលចេតសិកទាំងអស់មែនទេប៉ុន្តែវារយៈពេលខ្លីដោយអលោភៈវាទៅកម្ចាត់អីកម្ចាត់មច្ឆរិយៈមិនអញ្ចឹង ចា តើណាញោម បាទ តន ហើយបញ្ញាដែលយើងកំពុងយល់ព្រះបរិយ័តនេះមហាកើតក្នុងមហាកុសលទេឥឡូវនេះ មហាកសល ហើយវាទៅកម្ចាត់អីគេ កំចាត់ មោហៈ នៅអកសល កម្ចាត់មោ មោហៈ មោហៈ តើណា ចា គឺថាវាកម្ចាត់បានតែមោហៈប៉ុណ្្នឹងឬថាអត់ទេវាកម្ចាត់មិនឆាតថេទៀតនោះមែនអត់ទេ ចា មែន ចា បងធីតាយល់ច្បាស់ហើយបងធីតាទេ នៅដឹងទេលោកគ្រូអត់តន់ទៅណាទេ និយាយខ្ញុំមានសួរទៅណាថាយល់ច្បាស់អត់ ខ្ញុំដឹងធីតាមួយណាធីតាខ្ញុំអីក៏ធីតាបងធីតាមួយទៀត បងធីតាមួយទៀតក៏អត់ចូលរៀនទេបងម៉ោងហ្នឹងហ៎ អូចឹងខ្ញុំម៉ៅដាច់អញ្ចឹងហ៎ចាលោកគ្រូ ចា ច្បាស់ហើយអត់អីទេ ចាហើយថ្ងៃនេះលាក់មុខមកមែន អាពេលឃើញមុខអត់ថាអាពេលលាក់មុខថាបើឲ្យមើលអញ្ចឹង អូកូនសិស្ស អូនោះ កូនសិស្សនៅលើឡានអញ្ចឹងមកលាក់មុខ កូនសិស្សឮថាចូលរៀនម៉ោង 6 ចា ឥឡូវតម្លាក់ម៉ោង 4 កន្លះ បច្ចុប្បន្នដ្ឋានបតដ្ឋានតា
atantata upathana មានអាការៈប្រកបឡើងដោយបញ្ញានៃយោគីវចរដោយភាពនៃការមិនយឺតយ៉ាវធម៌ណាដែលអត់យឺតយ៉ាវធម៌ណាដែលរហ័សធម៌នោះឯងគេហៅថាលហុតាយល់ទេកាយចិត្តបតដ្ឋានាមានកាយនិងចិត្តជាហេតុចិត្តធនមិទ្ធបច្ចនិកាជាសឹកសត្រូវបច្ចនិកាហ្នឹងគេហៅបច្ចនិកាហ្នឹងប្រែថាសឹកសត្រូវអញ្ចឹងណាសឹកសត្រូវនៃធនមិទ្ធព្រោះអំណាចនៃលហុតានោះឯងរូបកាយក៏មានភាពរហ័សរហួនណាដោយសារអំណាចនៃកាយលហុតាហ្នឹងធ្វើឲ្យអាកាយយើងក៏រហ័សរហួនដែរអាកាយរូបរាងកាយយើងណានៅពេលដែលនៅពេលដែលកុសលចិត្តកើតរាងកាយក៏ស្រាលនៅពេលដែលឧបពេញគាបៃតិកើតឡើងក៏ហាក់ដូចជាញ៉ាំងកាយទាំងមូលឲ្យអណ្ដែតឡើងសិតតែរឿងទោះថាបើអត់មានការជួយពីកាយលហុតានឹងឧបពេញគាបៃតិហោះកើតដែរ អត់កាន់ ចង់និយាយថាធ្វើឲ្យកាយនឹងបៃតិគាត់ទៅពេញចិត្តតែយល់ទេ បាទ ប៉ុន្តែតាមពិតធាតុដែលធ្វើឲ្យវាស្រាលឲ្យអាចនេះបានហ្នឹងផ្សំបូកផ្សំជាមួយនឹងកាយលហុតានឹងហើយបានធ្វើឲ្យអីគេបានធ្វើឲ្យ បៃតិ បៃតិនឹងវាប្រកបឡើងហាក់បីដូចជាអណ្ដែតកាយទាំងមូលអណ្ដែតឡើងហ្នឹងទាំងនេះគឺជាកម្លាំងដែលកើតចេញពីចេតសិកឈ្មោះលហុតានឹងឯងបើនោះធ្ងន់តរកដុកសួរថាឧបពេញគាបៃតិធ្វើការកើតដែរអត់ទេតើញោម ចាតនលោកគ្រូ កូនសិស្សបាត់ច្រើននេះពីដើម80នាក់ថ្នាក់នេះទៅទាបងលុយបានកើតបាត់ច្រើនពេក Cầm bình đó. Cầm bình đó. អូឡើងទៅរកប្រែដែរ Nè, rồi. ចាំមិនគ្រូប្រាក់ជាងគិតអូតែមិនចុះថ្ងៃហ្នឹងទេថ្ងៃហ្នឹងដោយសារ holiday ហើយគេទៅកាន់បិណ្ឌ ចា ខ្ញុំគិតថាមកពីសេវាច្រើនជាងលោកគ្រូជួនកាលក៏ទៅស្រុកអីចឹងទៅអត់សូវមានសេវាអីចឹង លេខគិតខែហ្នឹងគេនឹកប្រែគេមិននឹកមិននឹកព្រះទេមើលទៅទៀត តែផងព្រះផងទៅដល់សោតផ្លាព្រះតាលោកគ្រូ ទៅសោត សោត សូត្រអត់យល់អីយល់ដែរ យ តែ ល់ សូត្រធ បា ម៌ ត់ ហ្នឹងសូត្រធម៌នឹងរៀនធម៌ណាយល់ជាង រៀន រៀន យ យ ល់ ល់ជាងសោត រៀនធម៌ Rồi, đi អ thôi, ត់យ vô ល់ជា chuyện ងរៀនទៅ ខ្ញុំមក ធ្វើ អាមេ ឲ្យ រិក យល់អត់ធម៌សោត ខ្ញុំ ហ្នឹង មកអាមេរិកកាំងខ្ញុំមកអាមេរិកកាំងសង្វ័យហ្នឹងសង្វ័យខ្លាំងគឺប្រពៃយើងថាមកប្រទេសជឿនលឿនដល់ទៅសង្គមសហគមន៍ខ្មែរប្រពៃនេះជាងយើងទៀតចង់ដោះទិដ្ឋិអីដោះមិនចេញទេកុំឲ្យទាញគ្រូមកដោះនឹងទៅជាប់ទិដ្ឋិដែរបាទ គាត់គិតថាគាត់ខំរក្សាប្រពៃណីលោកគ្រូ ខ្មែរយើងឆ្ងាយខ្មែរយើងដល់ច្រើនពេកទៅវាមានអ្នកដើរចេញខ្លះដល់នៅនេះតិចប្រមូលគ្នាទៅប្រគំគ្នានឹងមកហើយបើជាចង់ភេទអ្នកបួសមកនៅនេះមិនបាច់មកទេបងបើនៅភេទអ្នកបួសមកប្រាថ្នាដើម្បីសក្តិអីចឹងធ្វើការងារមកចាស់ល្អល្អក្នុងន័យលោភៈឯណាមិនល្អក្នុងន័យឃើញលោភៈគេហៅល្អដែរទេបងគុណទីបងគូលេន ចាលោក បាយ គ្រូ បាយមិនដែលថាលោភៈនៅអាក្រក់ឯណា ចាខ្ញុំចូលចិត្តតែលោកគ្រូ ដាក់បាច់ជាប់ស្អែក ជាប់ពេលលោកគ្រូមើលទៅ មិនត្រឹមតែជាប់ទេដូចបងគូលេនឆ្ងាញ់ទៀតណាបងគូលេន ចាលោកគ្រូមើលតែក្រុមមើលតែក្រុមចង់ដឹងរឿងគេណោះ បាទ ច
អាណាបែបមើលដោយភ្នែកផគួរអាណិតដែរដូចមមាចូលភ្លើងអត់ឱកាសតែគេមើលមកយើងវិញគេអាណិតជាងវិញតែធៀបពិតយើងអាណិតត្រង់ថាអត់យល់សច្ចធម៌អីទីមិញម្នាក់តែមកហ្នឹងបានអ្នកនៅបញ្ញាសាស្ត្រលោកគ្រូមកលោកពូមកវ៉ានដែលមិនធ្លាប់យល់អីនឹងនិយាយបញ្យល់គាត់បានគាត់ដឹងថាខ្លួនគាត់ជាចិត្តចេតសិកហើយគាត់ថាលឺអាចេតសិកនេះយូរមិនដឹងស្អីហើយគាត់ភរិយាស្លាប់ទៅគាត់ទៅអង្គុយធัวនៅគូអិនកាហ្នឹងបាន10ថ្ងៃគាត់ចាប់ផ្ដើមដឹងតិចតិចគាត់ដល់ពេលគាត់មនុស្សទៅចេះចង់និយាយថាមិនទទួលយកអ្នកណានេះទេចុះគាត់ដុកទ័រនោះសិពួក PhD ជើងខ្លាំងពីមុនដល់ពេលអញ្ចឹងទៅដល់ឥឡូវគាត់ដឹងថារបស់ដែលគាត់អត់ដឹងនឹងវាមានច្រើនទៀតជើងខ្លាំងដូចទៅអង្គុលេនហ្នឹង ទេខ្ញុំអត់ខ្លាំងទេគ្រូខ្ញុំខ្សោយទេ អូបងអើយតោះដល់ធ្ងន់ធ្ងរនៅគេទេយើងដោះរឿងយើងធ្ងន់ដែរ គេមើលមកឃើញមកយើងគេអាត់យើងមែនហ្នឹងលោកគ្រូនិយាយហ្នឹងត្រូវឯងយើងទៅអាណិតគេអាណិតយើងជាងយើងអាណិតគេទៀត អាខ្មាស់គេបំផុតចង់ចូលវត្តដោយសាររឿងអីថ្ងៃដំបូងទៅខ្ញុំប្រាប់គាត់ឲ្យប្រាប់ថាកុំប្រកាសកុំអីសោះខ្ញុំទាក់ទាញខ្ញុំទៅអង្គុយកណ្ដាលវងអង្គុយកណ្ដាលវងប្រកាសហ្នឹងជួនចៃ4គ្រូវណ្ណៈខ្ញុំនេះយកចង់តែរត់ចោលអាកន្លែងនឹងក្រៅក្រេះរត់បាត់ហ្នឹងណាវាខ្មាស់គេហ្មងវាធ្វើហាក់គេថាទំនៀមគេអញ្ចឹងតែយើងហាក់ដូចជាយើងមករកស្មុំសុំអីចឹងណាអញ្ចឹងទៅវាហើយយាយគាត់មកធ្វើបន់ហ្នឹងនឹងបន់ហ្នឹងលេងប្រកាសថ្ងៃនេះអត់ប្រកាសរឿងកសាងអីហៀនៅស្រុកខ្មែរទេថ្ងៃនេះលោកគ្រូវណ្ណៈមកអឺចឹងលេងបើប្រកាសរឿងជួយសាក់ជាបត់អីទៅខ្ញុំរៀងមិនសូវអីណាលេងប្រកាសឲ្យលុយចឹងងាប់ដាច់ខ្យល់ហើយវាមានតែស្អីទ្រាំមកចឹងចេះទ្រាំចឹងមកប្រាប់ដាច់ខាតមកហើយដល់ពេលខ្ញុំទៅនិយាយនៅកន្លែងនោះសង្ស័យពីមុនមកមានធម្មចារឬក៏អ្នកមកផ្សេងហ្នឹងគេអញ្ចឹងមកទៅបាននិយាយធေါ်រួចទៅលោកហៅចូលក្នុងបន្ទប់ឲ្យលុយខ្ញុំថាអត់យកទេកណាមិនមករកលុយទេចឹងបានលោកចាស់ឲ្យកន្លែងនិយាយធေါ်ពីវិមាត់ហ្នឹងសុបាយចិត្តពេកបានលោកទុកវិញទៅអ្នកអាមេរិកហ្នឹងឃើញអ្នកស្រុកខ្មែរមកហ្នឹងគឺរឿងបើអ្នកស្រុកខ្មែរមកគ្រប់គ្នាត្រូវការលុយមក លោកគ្រូសុំសួរមួយឧបមាថាគាត់វល់ណាឲ្យលោកគ្រូអញ្ចឹងលោកគ្រូទទួលអត់អីណាអត់បាបណាឯងលោកគ្រូ ទទួលមានបាបអី អូ បាយរៀនចំបងទៅលេងអត់យល់ទេនៅតែអត់យល់ទៀតអញ្ចឹងតួគណៈដែលទទួលហ្នឹងគឺកុសលវិបាករបស់ឯងទៅ អូខេ ឯងមកឯងឃើញរូបារម្មណ៍ហ្នឹង ចាប៉ុន្តែ លុយហ្នឹងមក ខ្ញុំស្គាល់ទៅដោយសារអ្នកដែលឲ្យលោកគ្រូហ្នឹងជាភេទលោក អូ បាច់ចាំនិយាយ ភេទ កាន់លុយ ភេទលោកឲ្យពេលឲ្យវាមានបាបឯវាប៉ុន្តែវាត្រូវទោស ព្រោះអីដោយសារលោកគ្រូព្រានហ្នឹងថាលោកកាន់លុយអត់បានហ៎ដល់ពេលលោកកាន់លុយឲ្យលោកគ្រូខ្ញុំគិត connection អញ្ចឹងណាលោកគ្រូ តែអត់បានហ្នឹងវាពេលដែលលោកឲ្យលោកកើតមហាកុសលហ៎ញោម អើ កើតមហាកុសលប៉ុន្តែត្រូវអាបត្តិហ៎ ត្រូវ អាបត្តិនៅត្រូវអញ្ចឹងអាបត្តិរឿងផ្សេងរឿងល្មើសនឹងអាល្មើសនឹងអីគេបញ្ញត្តិរបស់ព្រះសម្មាសម្ពុទ្ធវាទោសផ្សេងមួយទៀតវាកើតអកុសលតាមរយៈការល្មើសនឹងពុទ្ធបញ្ញត្តិតែអាចេតនាលោកលះគឺទូអកុសលផ្សេងរឿងពីរដាច់គ្នា មកពីលោកគ្រូបញ្ជាក់ជឿពេកថាលុយហ្នឹងសំខាន់ស្រឡំក៏ស្រឡំស្រួលក៏ដាច់ដែរអញ្ចឹងបានខ្ញុំគិតវែងឆ្ងាយហ្នឹងលោក ត្រូវ គ្រូ បាត់ត្រូវបាត់ ចា
យើងយ យ ល់ ល់ ពា ហើ ក្ យ យត្រូវអាបត្តិនឹងពាក្យបាបប៉ុននឹងវាអត់ដាច់ត្រូវអាបត្តិនឹងសំបីតែមហាកុសលក៏ត្រូវអាបត្តិកើតដែរសំបីតែកិរិយាក៏ត្រូវអាបត្តិកើតដែរសំបីតែដេកលក់ក៏ត្រូវអាបត្តិកើតដែរ អូ យើងអត់យល់ពាក្យបច្ចេកទេសគេយើងនៅតែខ្ញុំបញ្ជាក់ប្រហែលដងហើយថាកុំឮតែពាក្យត្រូវអាបត្តិនឹងសិតអាក្រក់សិតតែអកុសលមិនមែនអញ្ចឹងទេត្រូវព្រោះហេតុសំបីជាកុសលក៏អាចត្រូវបានដែរឧទាហរណ៍លោកយកអីវ៉ាន់ជុកនេះយកអីវ៉ាន់ជួយគេនេះអីទាំងអស់ហ្នឹងមកយកអីវ៉ាន់ធ្វើអង្គការដើរចែកអីអញ្ចឹងអាហ្នឹងប្រព្រឹត្តទៅជាទោសរបស់អ្នកបួសតាអ្នកបួសគឺមកឲ្យធ្វើអញ្ចឹងណាប៉ុន្តែសួរមហាកុសលចិត្តលោកកើតទេបុណ្យលោកកើតទេមិនមែនកើតទេតែអាបុណ្យនោះក៏ជាហេតុត្រូវទោសដែរត្រូវអាបត្តិដែរ យល់ ត្រូវ ហើយ អាបត្តិ លោក នេះគឺសំដៅទៅលើល្មើសនឹងបទបញ្ញត្តិដែលព្រះហាមថាអ្នកបួសធ្វើអញ្ចឹងអត់កើតទេយល់ទេ ចា តែ យល់ តោះណាទេបងកូលេន តោះហើយលោកគ្រូយល់ហើយលោកគ្រូ វាយស្គាល់ពាក្យត្រូវអាបត្តិនៅត្រូវអាបត្តិពេលល្មើសនឹងច្បាប់ ចា ហើយអាល្មើសហ្នឹងសំបីតែចិត្តល្អរបស់បងឯងក៏ល្មើសកើតដែរព្រោះរបស់ហ្នឹងគេហាមឥឡូវបងឯងមើលរឿងលោកីខ្លះបងឯងទៅជួយគេតែគេហាមច្បាប់គេហាមឲ្យធ្វើអញ្ចឹងតែបងឯងកើតមហាកុសលចិត្តសោះហ្នឹង អូខេ តោះនៅបង clear ហើយលោកគ្រូ clear ហើយគិតវែងពេកលោកគ្រូ អូខេជាប្រហារហួននឹងស្រាលលោកហៅនៅកិរិយាញ៉ាំងចវនវិធីទាំងឡាយឲ្យកើតឡើងយ៉ាងលឿនដោយមិនមានភវង្គចិត្តទាំងឡាយមកខណ្ឌជាចន្លោះនៃកុសលកិរិយាចវនវិធីទាំងឡាយក្នុងកិច្ចការងារជាកុសលផងនឹងការងារនឹងការធ្វើទុកក្នុងចិត្តដោយកម្មដ្ឋានណាមួយមានអនិច្ចជាដើមផងថាជាលហុតាសភាវៈដែលស្រាលរហ័សពាក្យថាស្រាលរហ័សនេះមិនក៏បីកាន់យកថាសោបនធម៌ទាំងឡាយមានការកើតរលត់លឿនជាងអសោបនធម៌នោះទេកុំយល់ពាក្យលឿនរហ័សហ្នឹងទៅជារឿងគណៈចិត្តវាកើតទៅវាអត់គ្រប់គណៈវាលឿនជាងណាកុំយល់អញ្ចឹងណាគេចង់និយាយអញ្ចឹងវានៅតែកើតឡើងឧបាទតិភង្គៈតឡាទេយល់ទេពាក្យថាស្រាលរហ័សនេះមិនក៏បីកាន់យកថាសោបនធម៌ទាំងឡាយមានការកើតឡើងរលត់ការកើតរលត់លឿនជាងអសោបនធម៌នោះទេគឺខណត្តយៈប្រជុំ3នៃគណៈខណត្តយៈណាដែលជាប្រជុំ3នៃគណៈតូចគឺការកើតការតាំងនៅនិងការរលត់ទៅមានដូចតែគ្នាមានដូចគ្នាតែម្យ៉ាងដោយដែលមានបាថៈក្នុងគម្ពីរមូលអធិការបានពោលថានេះថេនមិទ្ធាតិបដិបខភាវេនកុសលកម្មមេធម្មេអនិច្ចាតិកមណៈសេការេចៈសីខាងបរិវត្តនៈសមត្ថតាលហុបរិណាមតាបយលសាហេបវត្តមានាសីខាងភវង្គៈវុទ្ធានសបច្ចយោហោតិតើណានឹងគឺបល័យដែលបង្ហាញអំពីលោកពយលអំពីថាថេនមិត្តលហុបរិណាមតាភាវៈនៃការប្រែប្រួលយ៉ាងស្រាលយ៉ាងលឿនហ្នឹងគឺមានព្រោះវាមានសមត្ថភាពដើម្បីនឹងផ្លាស់ប្ដូរលឿនក្នុងការពិចារណានៅអនិច្ចធម៌ទាំងឡាយមានធ្វើទុកក្នុងចិត្តនៅអនិច្ចតាធម៌ជាដើមក្នុងធម៌ដែលជាកុសលដោយភាវៈជាសក្តិសត្រូវនៃថេនមិត្តមានន័យថាម៉េចគេថាលឿនក្នុងនេះមានន័យថាអត់ទុកចន្លោះឲ្យភវាំងហ្នឹងកើតឡើងច្រើនទេហើយអត់ទុកចន្លោះឲ្យអកុសលហ្នឹងចូលមកកើតដែរគេចង់និយាយចឹងណាអានេះគេហៅរហ័សលឿនក្នុងន័យហ្នឹងតែមិនមែនមានន័យថាវាកើតអត់គ្រប់គណៈរបស់វាទេតោះនេះញោម តោះហើយលោកគ្រូ ហើយដូចពាក្យយើងថាបញ្ញាពេកភ្លេចនេះភ្លេចនោះឯណាលឿនក្នុងទីនេះមានន័យវាគ្រប់ដដែលប៉ុន្តែវាអត់ទុកឱកាសឲ្យគេឲ្យអកុសលណាមួយចូលមកទេកុសលវិធីកើតហើយកុសលវិធីកើតទៀតយល់ណាញោម
លោកគ្រូ លោកគ្រូ បញ្ជាក់ សូមអធិស្ឋាន បាទ ចេញមុន សូម ចា៎ ជឿមិន លោកគ្រូ ខ្លួន លោកគ្រូមានប្រសាសន៍ថាដូចត្រឡប់ទៅរឿងលោកបន្តិចវិញ ខ្ញុំនៅតអត់ទាន់អស់ចិត្តដូចថាលោកចិត្ត ឡើយ ល ខ្ញុំ ក ដេកវត្តនិយាយរឿងលោកច្រើននេះលោកវាយខ្ញុំពិបាករត់ចោលវត្ត អ អ ត់ ត់ ទេ មានក ដូច ន្លែង ថាលោកធ្វើអញ្ចឹងចិត្តជាមហាកុសលរបស់លោកមានហើយទៅតែលោកត្រូវដាច់អាបត្តិអញ្ចឹងមានទោសអីដែរលោកគ្រូដូចថាមួយចិត្តជាកុសលហើយមួយដាច់អាបត្តិអញ្ចឹងតើលោកគួរដូចថាជ្រើសរើសផ្លូវមួយណាគួរមិនគួរអីចឹងលោកគ្រូដូចថាវាផលវិបាកហ្នឹងវាមិនដែរអញ្ចឹង អូខេត្រូវការនិយាយរៀងបកស្រាយរឿងវែងបន្តិចព្រោះរឿងអាបត្តិហ្នឹងវាពាក់ព័ន្ធនឹងរឿងធំមួយដែលចាំបាច់ឧទាហរណ៍លោកកើតមហាកុសលចិត្តទៅលោកឲ្យទានទៅគេឲ្យទានទៅវិញលោកបានខ្មែរយើងហៅថាលោកបានបន់មានន័យថាពីលោកផលិតកុសលវិបាករួចហើយរឿងអលោភៈហ្នឹង ចា ចិត្តក្រោយមកលោកកើតក្នុងសង្សារវដ្តហ្នឹងវាជាស្បៀងក្នុងសង្សារវដ្តហ្នឹងលោកកើតមកលោកមានទ្រព្យចឹងណាអាហ្នឹងអានិសង្សតែលោកទៅមានទោសរឿងអីគេទោសរឿងល្មើសនឹងពុទ្ធបញ្ញត្តិរបស់ព្រះអង្គនោះយល់ទេហើយអាហ្នឹងមានទោសវាពាក់ព័ន្ធនឹងសិលហើយរឿងត្រូវអាបត្តិហ្នឹងពាក់ព័ន្ធនឹងសិលមានន័យថាសិលអត់បរិសុទ្ធយល់ទេអញ្ចឹងកណាសិលអត់បរិសុទ្ធវាឲ្យបើសិនជានឹកឃើញរឿងនឹងមុនគេពេលរឿងរៀបចុតិហ្នឹងទៅវាឲ្យផលទៅក្នុងអបាយភូមិ ចា យល់ទេហើយបើមួយទៀតវាជាអនាវិតកម្មន្តរាយវាជាអន្តរាយិកធម៌បុគ្គលដែលត្រូវអាបត្តិអញ្ចឹងកុំសង្ឃឹមថាជាតិហ្នឹងចម្រើនមគ្គផលឈានមគ្គផលអីបានអត់បានទេលើកលែងតែលោកទៅសម្ដែងចេញលើកលែងតែលោកទៅសារភាពចេញសម្ដែងអាបត្តិហ្នឹងចេញហើយសង្រួមមកវិញណា ចា បើអាបត្តិហ្នឹងនៅជាប់ពេលណាអាបត្តិហ្នឹងជាគ្រឿងរំខាននៅពេលដែលឧទាហរណ៍ញោមសិលអត់បរិសុទ្ធអញ្ចឹងយល់ទេ ចា ញោមធ្លាប់ឧទាហរណ៍ធ្លាប់សម្រាប់សត្វសម្រាប់កូនក្អុកអីចឹងដើមដល់ពេលអង្គុយទៅវានឹកឃើញតែរឿងសម្រាប់កូនក្អុកហ្នឹងតែបើសិនណាញោមនឹកឃើញកុសលដែលញោមបានធ្វើវាញ៉ាំងអីគេចិត្តនឹងឲ្យស្រាលឡើងបៃតេនឹងឲ្យកើតឡើង ចា អញ្ចឹងអារឿងសិលហ្នឹងវាចង្រៃនាំអាចគេហៅជាវិបដិសារៈណាវិបដិសារីមានវិបដិសារីណាវាធ្វើឲ្យយើងក្រៅកាហាយនៅពេលដែលយើងកំពុងតែចង់បានគុណធម៌ថ្នាក់ឧត្តរមនុស្សធម៌ធម៌ដែលក្រៃលែងជាងធម៌របស់មនុស្សគឺឈានមគ្គផលអីហ្នឹងវាទៅរំខាននៅក្នុងបច្ចុប្បន្នណា ចា អញ្ចឹងការដែលប្រព្រឹត្តកន្លងនឹងសិក្ខាបទរបស់ព្រះសម្មាសម្ពុទ្ធវាធ្វើឲ្យក្រៅកាហាយអញ្ចឹងយល់ទេញោម ចាលោកគ្រូចាអរគុណខ្ញុំសូមបញ្ជាក់ហ្នឹងមកពីដូចពិបាកដែរលោកគ្រូដល់ពេលរៀនទៅដល់ពេលទៅវត្តទៅដូចលោកនៅនេះដូចខ្ញុំអត់ហ៊ានថាអីលោកទេប៉ុន្តែដូចលោក ថាអីលោកទៅខ្លួនឯងទៅយើងបើហៅ ដូចថាចូលបច្ច័យទៅដូចថាចូលបច្ច័យបាន 8000 អញ្ចឹងទៅឬក៏មានកតុយបន្តិចតួចលោកចេះថាថែមប៉ុណ្នេះមកលេខហុងស៊ុយថែមប៉ុណ្នោះទៅលេខហុងស៊ុយដល់ពេលថែមទៅឡើងចុះទៅចិត្តតែថែមទៀតអញ្ចឹងណាលោកគ្រូ ថែមទៀតញោមបានបនច្រើនហ្នឹងអរគុណលោកវិញទៅតែរឿងលោករឿងរបស់លោកអត់ពាក់ព័ន្ធយើងទេរឿងញោមលាក់បងកិច្ចអីកំណាញ់ថែមលុយច្រើនកាលណាញោមក៏ថែមលុយកាលលួសណាតែកុសលចិត្តកើតទោះបីគេជំរុញក៏ដោយអត់ខ្វល់រឿងគេជំរុញទេតែគណៈហ្នឹងញោមកើតកុសលចិត្តហើយបានដៃហូតអានឹងកើត ចាប៉ុន្តែខ្ញុំគិតថានៅពេលដែលមានពេលអញ្ចឹងទៅធ្វើឲ្យដូចថាយាយតាគាត់រៀងរង្គៀសចិត្តដែរណាលោកគ្រូ ណារង្គៀសរឿងមួយទៀតពេលដែលញោមរុញដៃយកអាលុយនឹងចេញមកដាក់ហ្នឹងគឺកុសលប៉ុន្តែអាញោមរង្គៀសហ្នឹងញោមកើតអន់ចិត្តបរិវារដោយញោមអត់បានពេលហ្នឹងញោមអត់បានពិចារណាញោមទៅពិចារណាពាក្យគេជំរុញនោះដែលយើងចង់ធ្វើពីខាងដើមទីនោះចានោះញោមចេះឆ្នៃខ្លួនឯងហ្នឹង ចាអរគុណគ្រូចា ហើយរៀនធម៌ដើម្បីឲ្យយល់ពីឧបាយនៃការឆ្នៃចិត្តរបស់យើងឲ្យកើតមហាកុសលហើយបើយើងរៀនធម៌យើងអត់ព្រមឆ្នៃខ្លួនឯងទេយើងមិនរកឧបាយទេអាហ្នឹង
ដោះមកចេញនេះពងរៀនហ្នឹងដើម្បីឲ្យដឹងអាហ្នឹង ចា ណា លោកគ្រូអរគុណ ក្លូទាំងអស់ដែលរៀនប្រមាណហ្នឹងដើម្បីឲ្យធ្វើចិត្តហ្នឹងឲ្យបរិសុទ្ធហើយពាក្យធ្វើចិត្តឲ្យបរិសុទ្ធមិនយកទឹកទៅលាងវាថាធ្វើចិត្តឲ្យបរិសុទ្ធហ្នឹងគឺមានន័យធ្វើកុំឲ្យអកុសលវាកើតឡើងហ្នឹងឯងតោះនេះញោម ចាលោកគ្រូចាអរគុណប៉ុន្តែពេលខ្លះភ្លាមដោះអត់តនេះលោកគ្រូ ញោមដោះតន់ភ្លាមគ្រប់តែរឿងបានញោមព្រះអរហន្តបានហើយណាឲ្យតែវាកើតហើយញោមកុំឲ្យវាកើតតច្រើនទៀតទៅវាបានពេកហើយ អូខេ ចា ញោមគីឡូអីគេទៅដោះភ្លាមគ្រប់រឿងដឹងរឿងមុនរត់ទៅពេលរៀនធម៌ឲ្យពេញម៉ោងមួយថ្ងៃវល់ងាយបានហ្នឹងកន្លែងណាដាំបាយឲ្យប្តីកន្លែងរវល់រឿងកូនមកគ្រាន់បើស្អីនឹងរឿងចឹងយល់ទេញោម ចាលោកគ្រូ យើងកំពុងតែញោមម្នាក់ចេះតែទៀមទាថាឲ្យបានចេះថាអត់ទេម៉ោងនេះម៉ោងយើងកំពុងហ្វាក់មិនមែនម៉ោងយើងស្ទាត់ជំនាញហើយទេយល់ទេញោម ចាចាអរគុណលោកគ្រូ ហ្វាក់ដូចតែគ្នានឹងខ្ញុំក៏ហ្វាក់ដូចតែញោមដែរម៉ោងនេះស្មានតែអត់ជួបអកុសលវិបាកមែនហើយនៅផ្ទះយើងអត់ជួបអកុសលវិបាកមែនតែមានវិធីមួយដែលគេហៅថាទ្រាំនឹងអីគេមិនមែនទ្រាំដោយទៅចេះទៅចុះទេមានន័យថាយើងយកធម៌មកពិចារណាទៅវានៅកើតទេឧទាហរណ៍ថាម្ហូបនឹងគេថាញ៉ាំអត់កើតទេវាចេះវាចុះទ្រាំទៅរកបាយញ៉ាំផ្សេងទៅបៀមស្ករផ្លាស់ចឹងទៅណាទៅខ្វល់អីរឿងទៅថាឥឡូវវាសម្រាប់ចិត្តមកកន្លែងហ្នឹងហើយវាត្រូវតែជួបអាណាទៅរកម្ហូបដែលយើងពេញចិត្តបានគ្រប់តែពេលមិនអញគ្រូធម៌ហ្នឹងត្រូវតែមករបស់ពេញចិត្តគ្រប់តែរឿងហីវាព្រះអរហន្តហ្នឹងត្រូវតែមានអិដ្ឋារម្មណ៍ហ្នឹងមកគ្រប់រឿងមិនមែនថាអត់ទេគ្រាន់តែព្រះអរហន្តហ្នឹងគេកាត់ខាងក្នុងចង់អិដ្ឋារម្មណ៍ក៏អនិដ្ឋារម្មណ៍ក៏មកក៏អត់កម្រើកអីទៀតដែរហើយយើងរៀនធម៌ដើម្បីដើរតាមមេគាហ្នឹងមែនអត់ ចា ហើយសួរថាពាក្យថាកំពុងដើរតាមមេគាហ្នឹងមានន័យថាយើងដើររួចនៅនេះដើរមិនទាន់ដល់ទិសដៅណាយើងកំពុងហ្វឹកដើរតែតាហ្នឹងហើយញោមមិនក៏ត្រូវទៀមទាឲ្យវាចេះវាចោះមិនទៀមទាទេមានតែកំណត់ដឹងកម្យ៉ាងគាត់បើជួបរឿងអញ្ចឹងរកវិធីឆ្នៃបើយើងបំពេញចិត្តរកបាយផ្សេងទៅណាតោះណាញោម ចា អាការរស់នៅនឹងរឿងហេតុដែលយើងមិនពេញចិត្តនឹងហើយជាអារម្មណ៍កម្មដ្ឋានមួយដើម្បីឲ្យយើងរកផ្លូវចេញចាក់វត្តដាក់បើសិនញោមជួបតែរឿងលោភៈសបាយរហូតញោមអត់ចេញចាក់វត្តដែរសបាយអាណាចង់ឈប់មិនទេញោមមិនចា ចា តើមានឈឺខ្លះហ្នឹងហើយបានញោមរកចេញញោមភ័ក្រអញ្ចឹងដែរបើគាត់សបាយរហូតបានតែគាត់មករៀនធម៌ស្អីគាត់តែអ្វីដែលគាត់កំពុងធ្វើហ្នឹងវាអត់សបាយរហូតសបាយរហូតយ៉ាងក្បែរគូណាត់ដែរអាណាបួលមកក៏មកហ្នឹងការຕົកតើការຕົកស្អីគេគឺអាយើងមិនពេញចិត្តហ្នឹងវាមានហ្នឹងកំពុងរកវិធីដោះអាមិនពេញចិត្តហ្នឹងហើយព្រះអង្គថាមិនដោះនឹងអ្នកដទៃទេដោះនឹងខ្លួនឯងខ្ញុំថាសរុបឯងព្រះអង្គថាអញ្ចឹងណាតែយើងរៀនមកយើងក្តោបន័យយើងថាព្រះអង្គថាអញ្ចឹងទៅវាលំនឹងចិត្តតិចយល់អត់ទេ ចាលោកគ្រូនៅនេះគេលោកនៅបោះបាយបិណ្ឌអញ្ចឹងហើយលោកទេថាបោះបាយបិណ្ឌហ្នឹងដូចថាឧទ្ទិសដល់ជីដូនជីតាយើងដែលកើតទៅជាប្រែទៅអីអញ្ចឹងដើម្បីឲ្យមកទទួលអីអញ្ចឹង ចឹងដូចខ្ញុំនិយាយមកអញ្ចឹងថាលោកធ្វើរឿងរបស់លោកទៅហើយញោមរៀនឲ្យយល់ខ្លួនឯងទៅខ្ញុំមកខ្ញុំមិនជួបមែនខ្ញុំបែកញើសស្រាក់ណារត់ចេញពីកន្លែងមកជួបរបស់ដែលយើងគិតថាមិននឹកស្មានថាអញ្ចឹងណាខ្ញុំបែកញើសក៏ខៀមកខ្ញុំថាទេនៅអត់និយាយធម៌ទៅហើយគេប្រកាសខ្ញុំនិយាយធម៌ឲ្យបរិស័ទមកមើលខ្ញុំមើលបរិស័ទទៅនិយាយកើតទេខ្ញុំរត់ប្រូចលោកចាយសុំភ័យទោសថ្ងៃហ្នឹង
ជាប់ណាត់រវល់អត់ស្រួលខ្លួនហើយអត់ស្រួលខ្លួនមែនគាត់នៅលើពាក្យលោកនេះមកយើងលែងស្រួលខ្លួនបណ្ដោយចឹងយើងទៅឲ្យនឹងលោកយើងដើរចេញខ្លួនឯងទៅ ម៉េចដូចលោកគ្រូដូចលោកនៅមានពូនភ្នំខ្សាច់ផ្ដាច់កម្ពីអីអញ្ចឹងហើយទៅដល់ពេលនាំពុទ្ធបរិស័ទឃើញអញ្ចឹងទៅដូចមិនធ្វើឲ្យគ្នាហត់តែអត់ចេះហើយលោកគ្រូ អាហ្នឹងរឿងរបស់លោកតាហើយបើពុទ្ធបរិស័ទយើងអកុសលច្រើនក៏ទៅជួបអញ្ចឹងទៅណាទៅធ្វើម៉េចមកវាឯងមិនសាហេតុដល់ត្រឹមត្រូវវាខាងដើមទីខ្លួនឯងហ្នឹងបានទៅជួបរឿងអញ្ចឹងជួបរឿងគេប្រាប់ data ក្រក់ៗមកត្រូវបន្ទោសរឿងខ្លួនឯងបើយើងសំពួយរៀនត្រឹមត្រូវមកទេរត់មកជួបបងធីតាបងងៅសុភ័ក្របងបានថោនបាត់ហើយ ប៉ុន្តែដល់ពេលអញ្ចឹងដូចមានអារម្មណ៍ថាអាណិតពួកគាត់ទៀតថាគ្រូចា ដោះញោមនិយាយអត់ចេញមកញោមនៅតែប៉ុន្តែខ្ញុំខំបញ្យល់ថាភាសាយើងហ្នឹងចុះគេផ្សេងឥឡូវថាគេផ្សេងមិនគេអត់ទៅជួបភាសាគេបានសាងហេតុហ្នឹងតែញោមសាងហេតុហ្នឹងពីមុនមកញោមសាងពួយវល់ហ្នឹងបានទៅជួបរឿងវល់ហ្នឹងញោមមិនមើលពីទោសរបស់ខ្លួនឯងថាអាត្មាអញសាងពួយវល់ពីមុនហើយបានមកជួបរឿងអញ្ចឹងនៅប៉ុន្តែរឿងគេទៀតសំខាន់យើងអ្នកជួបតែគេមានគេធ្វើរឿងរបស់គេតាចាត់ការក្នុងគណៈសន្តានគេមិនមែនការក្នុងសន្តានញោមណាតែញោមទៀតបញ្ហាទៅឃើញរបស់ហ្នឹងគណៈដែលញោមឃើញញោមលឺរបស់ហ្នឹងញោមអកុសលវិបាករបស់ញោមនោះយល់ហើយញោម ចាលោកគ្រូ អញ្ចឹងយើងត្រូវសាងហេតុថ្មី ចា មិនត្រូវដោះគេនោះទេ មានតែ យើង គ្រប់ រៀនធូ វ រ ត្ត ដើម្បី ហ្នឹង ដោះខ្លួនយើងដែរ នៅតែគ្រប់វត្តហ្នឹងតែគ្រាន់យើងកុំរវល់ទៅ ចាមែនតាបង មានគ្រប់វត្តយើងមិន ឃើញ ទាន់ តែរហូត ដល់កន្លងហ្នឹងទេតែយើងអត់អ្នកដឹងយើងកុំទៅធ្វើទៅហើយហី ចា យើងមិន ដើ ឲ្យ រ ចិត្ត ជា ផ្សេងទៅ បាទ ចា ខ្ញុំដាច់យើងគ្រប់វត្តហ្នឹងបង ចា ចាគ្រប់ អូខេ វ តែ ត្ត អ៊ី ហ្នឹង គាត់ចង់ដោះថាឲ្យយើងអ្នកចេះហ្នឹងទៅប្រាប់ទូមានលោកអញ្ចឹងទៅកែតម្រៀមទម្លាប់ហ្នឹងអ៊ីក្នុងន័យអញ្ចឹងហ៎អ៊ី មកពីខ្ញុំដូចមានអារម្មណ៍ថាអាណិតពួកគាត់ទៅបងដូចថាចាស់គាត់ជឿទៅលើលោកហ្នឹងដល់ពេលលោកនាំធ្វើឲ្យខុសអញ្ចឹងទៅគាត់រត់តែខុសទៅដោយអត់មានដឹងអីអញ្ចឹង ចាំមុនខ្ញុំ ញោមមិនព្រមបន្ទោសផង តែឥឡូវខ្ញុំ ចេះ គិតហើយ ញោមថាលោកធ្វើឲ្យខុសចុះញោមមិនព្រមបន្ទោសម៉ែញោមផងនាំឲ្យរៀបការប្តីហ្នឹងមិនខុសទេអីចាហ្នឹងមិនញោមអូខេចំអញ្ចឹងហ្មងវាយពិបាកពេកដូចតែគ្នាហ្នឹងញោមហើយវាមានអីខុសគ្នាអាមិឆាទិដ្ឋិការជាមួយលោភៈសមនោះហើយញោម ចាកើតលោកគ្រូមាន4ដួង បាទហើយញោមយកស្វាមីមកសម្គាល់ថាបោះអាញហ្នឹងកើតអត់ទេ កើតជាប់ស្អិតទៀត គិតពីអញ្ចឹងវិញទៅស្រាលហើយញោមអើយមិនឈប់តមកហើយលើកឧទាហរណ៍ចំពេក លើឧទាហរណ៍កំពូលហ្នឹង បាទ តែឧទាហរណ៍ មានអីនេះទៀតលោកគ្រូ យើងពេលខ្លះយើងច្រឡំឲ្យអស់ហ្នឹងណាញោមពិចារណាអត់បានជ្រៅទៅអាហ្នឹងយើងធ្វើកើតតែនោះយើងធ្វើអត់កើតតែពេលធ្វើអត់កើតទាំងអស់គ្នានឹងអត់ទាំងអស់នឹងបដិសត្វលោកវាជាប់ហើយញោមព្រមថាចុះអាគ្រូធរហ្នឹងមិនក៏ឯងសឹកមកយកប្រពន្ធធ្វើអីអាកន្លែងយើងមិនអត់តន់លះលោកកន្លែងអត់តន់លះហើយអត់តន់លះអត់បានសាងពូជរៀនត្រឹមត្រូវអញ្ចឹងមិនតែអញ្ចឹងយើងមើលឃើញលោកដូចជាសត្វលោកមួយដូចតែយើងដែរទៅចប់ហើយយើងមានមេត្តាចិត្តហើយយល់ទេញោម ចាលោកគ្រូ តែបើយើងទៅមើលដល់ទៅទាំងអស់ហ្នឹងកិច្ចមិនរួចមកអាមេរិកកាំងហ្នឹងខ្ញុំអាអត់ធ្វើប្រពៃនេះវាអត់ធ្វើរឿងផ្សេងមែន រឿងផ្សេងនៅក្នុង នឹងលោកភៈដល់ដូចហ្នឹង លោកគ្រូសុំសួរមួយកន្លែងដែលដឹកនាំឲ្យដូចពូនក្នុងខ្សាច់ឬធ្វើអីផ្សេងហ្នឹងអាហ្នឹងរាប់ចូលថាឲ្យគេកើតមច្ឆាទិដ្ឋិដែរទេលោកគ្រូកន្លែងហ្នឹង បើយើងមើលសបកខ្លះមិនឆាថែបើយើងមើលឲ្យដល់ហើយវាលែងមិនឆាថែគេរំលឹកអំពីចូលឡាមនីចែកដីនោះដែលមាននៅក្នុងឋានតាវតាំងនោះបានគេនាំឲ្យធ្វើហ្នឹងដើម្បីនឹកគុណព្រះអង្គដែរតា
ចា តែដល់ពេលយើងមានណាយើងគិតតែយើងទៅជាប់មិនឆាតែថេខ្លួនឯងណាបើយើងអត់ដឹងពីហេតុដើមតងគេទៅដល់អ្នកដែលធ្វើរងថ្ងៃហ្នឹងមានអីក្រៅពីមិនឆាតែថេធ្វើអញ្ចឹងទៅដើម្បីគេដាក់លុយដាក់អីចឹងមកគិតរឿងលុយជាធំហ្នឹងអញ្ចឹងវា អ ពា ញ្ ក់ ចឹង ព័ន្ធ បានចា រាល់ទាំងវើទាំងអស់វាពាក់ព័ន្ធលើបុគ្គលនឹងបំណងអីអញ្ចឹងណាមិនឃើញរូបភាពហ្នឹងយើងវិនិច្ឆ័យថាអូគាត់នឹងធ្វើសិតមិនឆាតែថេទេមែនទេតោះណាញោម ចាអញ្ចឹងបានន័យថាសម្រាប់សម្រួលទៅសំខាន់នៅពេលដែលយើងឧទាហរណ៍ថាយើងទៅអញ្ចឹងឃើញគេធ្វើអញ្ចឹងហើយយើងចូលរួមជាមួយគេសំខាន់បើសិនជាយើងដូចថាបដោតចិត្តនឹកទៅដល់គុណបាទ ប្រាមនីចេតិយនឹងមែនតែនអញ្ចឹងទៅយើងធ្វើហ្នឹងក៏ក្នុងនាមជាកុសលដែរសម្រាប់យើងបើសិនជាយើងដឹងពិតប្រាកដអញ្ចឹង បាទ ចា កាន់យើងស្គាល់រឿងពិតប្រាកដទៅហើយយើង ចា ជឿឲ្យចិត្តបងអន់ចិត្តចេះខាងគុណព្រះអង្គមែនតើទៅមិនមានអី ចាដល់ពេលអញ្ចឹងទៅមានអីទង្វើដែលគេធ្វើខាងក្រៅហើយយើងទៅធ្វើជាមួយគេយើងអាចនៅតែធ្វើដូចគេបានតែសំខាន់ឲ្យតែយើង បាទ ស្គាល់ខ្លួនឯងតាហើយនិយាយរួមទៅដល់ឡាយនៅប្រប៉ុណ្ណឹងនៅតិចទេកន្លែងខ្ញុំនេះច្រើនជាងនឹងទៀតណោះ អត់ទេឥឡូវខ្ញុំមានដូចមានវត្តមួយទៀតខ្ញុំអាចទៅបានដោយសារឥឡូវលោកបរិញ្ញាអភិធម្មដែរលោកអ្នកចេះដឹងអញ្ចឹងណាខណ្ឌថាអត់វត្តតូចដល់ពេលអញ្ចឹងខ្ញុំដូចថាជ្រះថ្លាពេញចិត្តនឹងទៅដូចថាទៅដូចថាស្ដាប់ប្រវត្តិលោកដូចថាបានខ្លះអញ្ចឹងណាខ្ញុំសប្បាយចិត្តចា ទីបំផុតនៅជាប់រឿងយើងសប្បាយមិនសប្បាយដែរដើម្បីតែខ្លួនឯងដែរដូចបងកូលេនយកប្តីមកដើម្បីម៉ែបាច់ម៉ែអន់ចិត្តឧទាហរណ៍អញ្ចឹងណាតែប៉ុន្តែដើម្បីខ្លួនឯងដែរ ឯងទេម៉ែខ្ញុំមានឲ្យខ្ញុំការមកប្តីខ្ញុំទេខ្ញុំរើសខ្លួនឯងទេលោកគ្រូខុសហើយ ឬដល់ពាក្យគេបានពីឧទាហរណ៍ ឧទាហរណ៍ឯលោកគ្រូទៅទៀតទៅចឹងលោកគ្រូ លោកគ្រូ គាត់កាន់នៅបង នឹងជាប់ពាក្យបន្តិចលោកគ្រូជួយឲ្យបញ្យល់ពាក្យចវនៈវិថីហើយនឹងស្អីភវាំងកចិត្តហ្នឹងលោកគ្រូចាប់ពាក្យនឹងថាម៉េចទេលោកគ្រូបានន័យថាម៉េចផង ជាប់នេះមែន ចា ខ្ញុំឯងស្គាល់ពាក្យចែវណ្ណៈនៅ ធ្លាប់លើកតែចវនៈចិត្តអញ្ចឹងចិត្តស្ទុះ ចែវណ្ណៈចិត្តចែវណ្ណៈ អារម្មណ៍ ថៃមិនដូចគ្នា អញ្ចឹងហ៎លោកគ្រូ ខុសគ្នាតែវិថីនឹងវារត់អាមួយចិត្តគេនិយាយចិត្តអាមួយនិយាយដំណើររបស់ចិត្ត ចាចុះភវាំងហ៎លោកគ្រូ វាដូចគ្នាខ្ញុំឯងលេងរួមមិនប្រវាំងវិថីកើតវាំងចិត្តនឹងកើតឡើង អឺ ក៏ពាក្យប្រវាំងហ្នឹងចឹង អត់ស្គាល់ហ្នឹងឯងលោកគ្រូអត់ស្គាល់ពាក្យភវាំងផង ខ្ញុំតដល់ខ្ញុំបាច់យល់គឺ បានចូលតែមួយក៏បានដែរចារួចហើយចាបានចវនៈមួយក៏បានដែរអានោះចាំក្រោយទៀតក៏បានទៅតែយល់ ដល់ ចាអរគុណលោកគ្រូក្របលើតែចវនៈចិត្តចឹងទៅក៏នេះវិថីបានន័យថាម៉េចចាចាគ្រូអរគុណច្រើនចាំក្រោយទៀត ជាប់ស្អី ตอนนี้ខ្ញុំណាតោះឥឡូវខ្ញុំលីខេងអានមកខ្ញុំលីខេង ចាលោកគ្រូចិត្ត33940
អានអត់បានទេលោកគ្រូចៅពេញផ្ទះញ៉ុកញ៉ាក់លោកគ្រូ Vẽ ăn vẽ. Không vẽ. ចាលោកគ្រូអានតកន្លែងណា Cuốn. Sai sợ. កាយមុទតា Bà. Cái- Ê, cái một nở. Rồi. ចាកាយមុទតាចិត្តមុទតាវចនៈថាមុទុណោភាវោមុទតាប្រែថាភាវោគឺភាវៈគឺហេតុកើតមុទុណោនៃការតុនមុទតាឈ្មោះថាមុទតាកាយសៈមុទតាកាយមុទតាប្រែថាមុទតារីភាវៈគឺហេតុកើតនៃភាពតុនកាយសៈនៃប្រជុំសេចក្ដីសិទ្ធកាយមុទតាឈ្មោះតាកាយមុទតាជាដើមមុទតាយោកាយចិត្តៈថតតាសមលក្ខណាតស្យានិមិត្តននរសាអបដិឃាតោបទដ្ឋានាបទដ្ឋាកាកាយចិត្តៈកាយចិត្តៈបទដ្ឋានកាចាអរគុណកាយចិត្តៈបទដ្ឋានាទិដ្ឋិមានៈបច្ចនិកាទៅទៀត Dạ. មុទតាទាំងឡាយមានការញ៉ាំងភាពនៃការរឹងរូសនៃប្រជុំចេតសិកនិងចិត្តឲ្យស្ងប់ជាលក្ខណៈមានការជន់ឈ្លីនៅភាពនៃកិរិយារឹងរូសជាតួនាទីមានអាការៈប្រកបឡើងដល់បញ្ញារបស់យោគីវិចរថាជាធម៌អាចប៉ះផ្ទប់ក្នុងអារម្មណ៍ល្អមានកាយនិងចិត្តជាហេតុចិត្តជាសុខសត្រូវនៃកិលេសទាំងឡាយដែលមានទិដ្ឋិមានះជាប្រធានលោតប្រយោគទៀតអត់ទេលោកគ្រូទៀតមុទតាយោរីមុទតាទាំងឡាយកាយចិត្តៈ Squall bị mụ tụ ta vô nó bị bay tới ấy hả? Ok. តម្រូវទៅធ្វើមើលxongលោកគ្រូ vô cả đi lúc cũ nè Bay tới ấy. anh nói là tí bay lúc cũ bạn tầm mạ là phần nạ tu tề giá ai có khó tế lúc cũ អូរិស័ក Tua không bay tới bị ấy. bồ rì អ sa អរិស័កនៅបំបាយដូចពីអីចិត្តណែនមើលឆែកទៅខ្ញុំអត់ចាំផងលោកគ្រូអត់ចាំផង Bị ấy là men xa nó cái tôi phải mượn ạ. បញ្ញាលោកគ្រូ បញ្ញា កញ្ញា Vâng. បញ្ញា Chẳng bảo hụ ai cho nạ bảo biết mình căn nhà giao. បញ្ញាយោ Nên mình căn nhà mụ tụ ta giao đây. Chẳng mà nhưng prai tăng lại ok. Kêu riêng nó cái oi mưa chẳng cả. ចា Oi tinh là nó vô mà pra piệp xây người bị đâu. Cho cái tình mì piệp bố cái mưa đằng. ôi chứ mà này tôi chơi sầm bà mấy cái khó màu Bỏ lên ấy mà chạm mà làm đi. Nó nơi bỏ với nó rồi. Cái hàng bỏ về. Bên. Và chúng nhìn hàng bỏ. Ta ăn. មុទតាយោរីមុទតាទាំងឡាយកាយចិត្តថតតាសមលក្ខណាមានការញ៉ាំងនៃភាពរឹងរូសនៃប្រជុំចេតសិកនិងចិត្តឲ្យស្ងប់ជាលក្ខណៈតសានិមន្តនអ្នករក្សាមានការជន់ឈ្លីភាពនៃកិរិយារឹងរូសជាតួនាទីអដ្ឋដិឃាតឧបដ្ឋានាកាមានអាការៈប្រកបឡើងដល់បញ្ញារបស់យោគីវិចរថាជាធម៌អាចប៉ះផ្ទប់ក្នុងអារម្មណ៍ល្អកាយចិត្តបទដ្ឋានាមានកាយនិងចិត្តជាហេតុចិត្តទ
ទិដ្ឋិទិដ្ឋិមានអ្នកបច្ចនិកាជាសុខសត្រូវនៃកិលេសទាំងឡាយដែលមានទិដ្ឋិមានអ្នកជាប្រធាន បាទតោះមកទៀតចឹងគេថាមុទុតាណាមុទុដែលយើងប្រែថាទុនហ្នឹងណាភាវៈនៃភាពទុនរបស់ ចេតសិកនឹងចិត្តហ្នឹងវាមានលក្ខណៈម៉េចញ៉ាំងភាពរឹងរូសនៃប្រជុំចេតសិកហើយចេតសិកអីរឹងរូសមិនទិដ្ឋិមិនរឹងរូសអត់ទេទិដ្ឋិមានតែពួករឹងរូសហ៎រឹងរូសអត់ញោម ចាលោកគ្រូទៅលោក ចារឹងរូសលោកគ្រូ មានការញ៉ាំងភាពនៃការរឹងរូសនៃប្រជុំចេតសិកនឹងចិត្តឲ្យស្ងប់ជាលក្ខណៈពេលដែលញោមកើតមហាកុសលទៅអាណាទៅកម្ចាត់ទិដ្ឋិគឺមុទុតាហ្នឹងយល់ទេតាវាកម្ចាត់ហ្នឹងជួយឲ្យទុនអញ្ចឹងណាតាសានៅមតនរសាមានការជន់ឈ្លីភាពនៃការរឹងរូសជាទូនីតិអបដិខេតឧបឋានាថាឋានការមានការអាការៈប្រកបឡើងដល់បញ្ញានៃយោគីវចរថាជាធម៌អាចប៉ះខ្ទប់ក្នុងអារម្មណ៍ល្អកាយចិត្តបតឋានាមានកាយនិងចិត្តជាហេតុចិត្តទិដ្ឋិមានៈបច្ចនិកាជាសក្តិសត្រូវនៃកិលេសទាំងឡាយមានទិដ្ឋិនិងមានជាប្រធានហើយយើងមកមើលទូនទីមានន័យថាម៉េចលក្ខណៈរស័កមានន័យថាអកុសលចិត្តបាតទាំងឡាយមានទិដ្ឋិនិងមានតែងតែប្រព្រឹត្តទៅយ៉ាងកាចនិងគ្រូតគ្រៀតយ៉ាងខ្លាំងប្រៀបដូចជាការដែលមិនយកចិត្តទុកដាក់ចំពោះបុគ្គលណាម្នាក់ដោយការប្រកាន់ខ្លួនជាធំនិងសម្គាល់ថាអញណាចំណែកឯសោបនធម៌ទាំងឡាយវិញមិនមានការប្រព្រឹត្តទៅយ៉ាងកាចឬគ្រូតគ្រៀតនោះទេមានភាពទន់ភ្លន់ព្រោះមិនប្រកបជាមួយទិដ្ឋិនិងមាននោះទេកាយមុទុតាជន់ឈ្លីនៅភាពរឹងរូសរបស់ក្រុមចេតសិកចិត្តមុទុតាជន់ឈ្លីនៅភាពរឹងរូសរបស់ចិត្តតើណាអបដិខេតឧបឋានកាមានអាការៈប្រកបឡើងនេះបច្ចុប្បន្នឋានឧត្តឋានមានអាការៈប្រកបឡើងដល់បញ្ញានៃយោគីវចរថាជាធម៌អាចប៉ះផ្ទុកក្នុងអារម្មណ៍ល្អកាយចិត្តបតឋានាមានកាយនិងចិត្តជាហេតុចិត្តទិដ្ឋិមានបច្ចនិកាជាសក្តិសត្រូវនៃកិលេសទាំងឡាយមានទិដ្ឋិមានជាប្រធានរូបកាយក្តីមានភាពទន់ភ្លន់ក៏ព្រោះតែអំណាចនៃមុទុតាទាំងឡាយនោះដែរដោយដែលមានសាធកៈសម្ដែងនៅក្នុងអាការៈរបស់កាយទន់ភ្លន់នៃបុគ្គលដែលមានកម្លាំងខ្លាំងគឺនិវាតៈនិងនិមាណៈនិវាតៈនឹងមានន័យថាអោនលំទោនមកយើងដល់និមាណៈប្រែថាម៉េចអត់មានម្នះនិនឹងប្រែថាប្រសច្ចៈចឹងយើងសង្កេតមើលគេប្រាប់ថានៅពេលកាយបស្សតិចិត្តបស្សតិវាទៅកម្ចាត់អីគេឧទ្ធចៈជាសក្តិសត្រូវរបស់ឧទ្ធចៈមែនទេជាដើមដល់កាយលហុតាចិត្តលហុតាជាសក្តិសត្រូវរបស់អីគេធនមិទ្ធៈដល់ឥឡូវមកអីគេញោមមុទុតាកាយមុទុតាចិត្តមុទុតាជាសក្តិសត្រូវនៃអីគេទិដ្ឋិនឹងមាននេះតើណាញោមថេមានអ្នកតើណាលោកគ្រូសុំភាសាទៀតលោកគ្រូនិវត្តៈហើយនឹងនិមានណាហ្នឹងវាតៈនឹងអោនលំទោននិមាននេះនឹងអត់មាននេះអត់រឹងរូសអត់ចេះអរគុណលោកគ្រូខ្ញុំភ័ក្រសបោមាននេះហើយមែនសបោដែរលោកគ្រូដែរទៀតចាខ្ញុំឯងចាប់វាដាក់កឆេឲ្យអស់មើលចិត្តថាផ្ញើលោកគ្រូយកទៅស្រុកខ្មែរដាក់វ៉ាលីខ្ញុំស្ពេមកវិញ
nhưng mà vào lì 3 có lì buồn là vào lì 3 vậy đấy Cùng tập lịch tập hơi nhau ba nó được không? nên thấy cái một trong ỏi thì xong thì tao mới sao mà nó sao là mặc bá lắm hay tới cái liên miền bạn ỏi thì linh mà đã mà phần này này còn cái nhiều nhớ xong sắp hơi kì phải lịch vào đấy muốn vào chat mình Chà lấy mình chọc ai chọp ba được nên không?បងប្រាក់ chọc ឆ្លៀត ai គ្នា bác គួយចាំយកសភៅ Nhưng miền vậy tới ngày muốn lực khử tha hư đã chấm hiên ai nhom hai khai cái giò lấy cái này tiệt ạ. ở thế lấy miền tục ở nâng nơi ta Chà, có năng ba năng. phụ thư cái ồn ái nha ôn còn bạn tập chắc Thành chân thế ai giờ men khai tệ hại lực nè còn bạn tập kết ôn là ấy cứ thả ban nhung nhung đã xong ấy mau vô nó ta xong ở nhung nam muốn ở nhung sẽ kết tục ở nhung ấy ở con cứ là mình đã riêng máu ban đập vào màn cả bà màn đập ram cả bà là phơi này về nhập riêng nơi có rể nữa thế vô mà ấy có đấy phù kỳ xong trả nó chẳng từ nè không anh miên cầm rôn ảo nó có vậy cho như lại đó kia tôi chặt tiền thò đây cho nên đây chứ áo mình chốt tới mà mình bậy muốn quá rồi លោកគ្រូនៅខាងកូរ៉េក៏ខ្វះដែរ qua tới kia rồi mà cô ôi cứ អត់គ្រប់ទេលោកគ្រូខ្វះបកណ្ណកៈហើយបល័យអីចឹងខ្វះមុខអត់មិនខ្វះទាំងអស់ទេ mà bị cô lộn តែ đã máu ចឹងចាំមើលខ្ញុំបានឡើងទៅខ្មែរចាំដាក់មកភាសាទៀត rồi đấy sau thì hơi chán nhưng làm gì vậy អត់ទេលោកគ្រូខ្ញុំដល់ពេលត្រូវផ្ញើគេទៅមើលទៅដូចជាសល់បន្តិចអត់គ្រប់ផង dần tình cả lô mà cô à ដាក់បានក៏អត់គ្រប់ ទាំង ដែរ ខំដាក់បានអ្នករៀនទាំងអស់គ្នា សភៅលោកគ្រូស្អាតពេកដល់ពេលចឹងទៅគ្រប់គ្នាឃើញចេះចង់បានលោកគ្រូ đã đi áo tàu បើ phun មិន mình ថា đi ចាំ áo បាន tàu អត់ không យកទៅតុកណាចាំបាន chơi យកទៅ chơi រៀន phút crew tha hơi sạch đấy រៀនដែរ អត់ទេលោកគ្រូសំបីតាសិស្សក្រៅថ្នាក់នៅខាងខ្ញុំនេះក៏គាត់ចង់បានដែរសិស្សក្រៅថ្នាក់ giờ tao mơ mình tên áp គាត់រៀនតាលោកគ្រូគាត់រៀនធម៌រហូតដល់គាត់ចេះធម៌តែគាត់ឃើញសភៅលោកគ្រូល្អគាត់បើកសភៅខ្ញុំមើលឃើញល្អគាត់ចង់បានដែរសុំខ្ញុំឲ្យមិនកើតបើខ្ញុំរៀនដែរ nơi mai đấy nơi mai tới sala đấy đạp có tệ tông tới sala đấy sala mình phơi kênh bỏ phum hơi nó mà cụ ចា còn bỏ phum hết buôn một này để bỏ phum phơi cá chặt chết từ sắc hay năng rú hay năng cần cả tại quên nhé bỏ bị thay chặt bỏ phơi cá thằng miền hậu hai hóa bỏ bị thay chặt rút bỏ xong một chị dạ ít to to tiền à một chị dài nếu bị thầy một như vậy trời ca từ sen rụa trôi lại bong thì đá cho nên to máu này hiểu thêm tiết hai em tia tức là cuộc hàn rồi còn cái này là tự bon tự tiền đấy để tự pride đấy nhóm đơn mấy là cụ tao bị ca bị tôi nhóm mai nhóm thắt kho kê ao ta cam bị thi ấy thông thông chứ nhưng mà tơ cái bị nhóm tơ quá nhóm tơ bị ắt ắt cam bị thi tơ dạ. bị nhóm chọn tơ tại chỉ tôi tự áp trong tới này
ខ្ញុំទៅដែរប៉ុន្តែខ្ញុំទៅពេលអត់កម្មវិធីចឹងព្រោះអីឲ្យខ្ញុំកប់នៅវត្ត អត់សាក់កប់នៅវត្តទេចឹងតើយកខ្មោចបងឯងមកដាក់នៅសាក់ជាបុតបងឯងមកសាក់ជាបុតចឹង ហីទៅយកទៅតែខ្ញុំមិនសូវទៅញឹកញាប់ដូចគេលោកគ្រូខ្ញុំធម្មតា ឥឡូវពីណាចង់សួរសំណួរអីសួរមកទុកពេលឲ្យសួរ អូយមែនទេលោកគ្រូ បាទ សួរសំណួរចៅមេរៀនបានទេលោកគ្រូមានអ្នកណាអាមេរិកគេឆ្ងល់ ឆ្ងល់ថាម៉េច អាអ្នកថតរូបមួយលោកគ្រូហ្នឹង ឆ្ងល់ថាម៉េចបងប្រុសរៀនណា គេសួរខ្ញុំខ្លាចឆ្លើយខុសលោកនៅវត្តលោកគ្រូទៅហ្នឹងគាត់ដូចថាដាំឈូកនៅហ្នឹងនៅក្នុងវត្តចឹងណាហើយទៅដល់ពេលឈូកហ្នឹងដុះច្រើនទៅលោកកាត់ចែកអ្នកទៅវត្តហ្នឹងអាហ្នឹងត្រូវឯខុសលោកគ្រូទៅឈូកហ្នឹងមកបាបអត់ រៀនទៅពុកសួរគ្រូដូចខ្ញុំនិយាយមិនអញ្ចឹង បើយើងទៅតែលោកគ្រូអីរបស់វត្តទៅលោកគ្រូហើយថាប៉ះពាល់របស់នៅក្នុងវត្តអត់បានខ្ញុំដូចរៀងអត់សូវយល់កន្លែងហ្នឹងដូចអត់សូវច្បាស់ហើយខ្ញុំខ្លាចប្រាប់គេទៅខុស អាខុសត្រូវគាត់នឹងគាត់មិនយល់អាខុសអីអាត្រូវអីគាត់និយាយមិនចង់និយាយថារឿងពាក់ព័ន្ធនឹងរូបភ័ណ្ឌរឿងអីហ្នឹងលោកឲ្យគេអត់កើតទេចឹង ចា ឲ្យមានលក្ខខណ្ឌអីផ្សេងវាចឹងរឿងច្រើនណាស់តែត្រូវនិយាយលម្អិតអាពាក់ព័ន្ធវិន័យហ្នឹង ហ្នឹងហើយលោកគ្រូប្រាប់ថាវិន័យជ្រៅដែលកាច់យោ បាទតែមិនមែនចេះកិច្ចបានគ្រប់កន្លែងណារឿងខ្លះរបស់រូបភ័ណ្ឌរបស់អីហ្នឹងទៅយកទៅចែកទៅអីមិនបានទេហើយវាមានពាក់ព័ន្ធនឹងរឿងចែកឲ្យហ្នឹងវាប្រព្រឹត្តទៅជាកុលទុសកៈបន្ទុះតកូលបំផ្លាញសទ្ធាគេទៀតនោះអាចឲ្យគេមិនមែនចេះឲ្យបានស្រួលទេដល់គេមិនជ្រះថ្លានឹងរឿងធម៌ព្រះអង្គគេទៅជ្រះថ្លាទៅលោកហ្នឹងចិត្តល្អអីហ្នឹងអាហ្នឹងខុសនឹងធម៌ទៀត មិនឆ្ងាយចឹងលោកគ្រូអត់អីអរគុណច្រើនគ្រូខ្ញុំគិត ឆ្ងាយមិនរឿងនិយាយមួយថ្ងៃកើតណារឿងហ្នឹង ចា ហើយបើគាត់ចង់ដឹងចូលមករៀនទៅរៀនវិន័យទៅរៀនបៃដករៀនអីទៅចេះមិនសួរគ្រូទៅអីទៀតអាមុខវិជ្ជាផ្លូវលោករៀនបានមុខវិជ្ជាផ្លូវធម៌រឿងជីវិតខ្លួនឯងរៀនបានដូចឈួតចឹងមួយថាម៉ាត់ចុះគិតចាណាមើលមិនដូចឈួតដូចខ្ញុំនិយាយត្រូវអត់ទេអាវិជ្ជាផ្លូវលោកដែលបង្កើនកិលេសសុទ្ធនឹងនាំគ្នាបពពពូនបានដល់វិជ្ជាផ្លូវធម៌វិជ្ជាដើម្បីខ្លួនឯងឲ្យចេះប្រាថ្នាចង់ខ្ញុំចង់កើតឋានសួគ៌អវិជ្ជានេះកើតឋានសួគ៌នេះអវិជ្ជានោះទៅអបាយភូមិនេះជឿអត់ទេឥឡូវ ជឿហើយលោកគ្រូ ដល់ពេលអញ្ចឹងមិនខំរៀនមិនខំសិក្សាគេប្រាប់ហើយអត់ទេចាំថាតែសួរគេគ្រប់ទៅម៉ាត់ហើយបកស្រាយទៅវាពាក់ព័ន្ធនឹងអ្នកគេថាយើងបៀតបៀនគេផងថាអីផងនិយាយវិន័យលោកច្រើនពេកខ្ញុំបងមកដេកវត្តអត់កន្លែងទៅលោកមកអញ្ជើញមកនេះបាក់រត់ផាកញ្ញាមកអត់ស្គាល់នេះណាអត់មានស្គាល់អីផ្លូវ តែប្រាប់គេខុសទៅអត់កើតហ្នឹង ប្រាប់ហើយទៅរៀនទៅអញមិនដឹង ខ្ញុំប្រាប់ចឹងដែរខ្ញុំអ អញ ត់ នឹង ដឹង ភ្លឺដូចតែអញនឹងភ្លឺដូចឯងណាតែអញទៅរៀនបានបន្តិចហ្នឹងប្រាប់ចឹងទៅយើងពងប្រាប់គេត្រង់ចឹងយើងធ្វើអ្នក PhD ហ្នឹងគេចេះសួរ មែនទេខ្ញុំប្រាប់ថាខ្ញុំទៅរៀនទេខ្ញុំអត់សូវដឹងទេអារឿងហ្នឹង អូខេ ខ្ញុំសូមសួរទេលោកគ្រូសួរត្រង់អង្គរបស់តត្រៈឯងបានដល់សត្វទាំងឡាយនោះដូច្នេះឧបេក្ខាព្រមវិហារដែលមានជារំគឺតត្រៈចិត្តស័ក្តិខ្ញុំ ស្ដាប់លឺខ្ញុំស្ដាប់លឺតើសួរពាក់ព័ន្ធតត្រមច្ឆតតាតែស្ដាប់លឺនៃវាថ្លង់សួរម្ដងទៀតណាបង ខ្ញុំចង់សួរត្រង់អង្គធម៌របស់តត្រៈ
នោះឯងបានដល់សត្វទាំងឡាយនោះដូច្នេះឧបេក្ខាព្រហ្មវិហារដែលមានសត្វបញ្ញត្តិជាអារម្មណ៍គឺជាតត្រមជ្ឈកតាចិត្តសឹកអត់យល់តនឹងលោកគ្រូ ត្រូវហើយតាព្រោះអាពាក្យឧបេក្ខាព្រហ្មវិហារហ្នឹងគឺវាសំដៅទៅលើសត្វព្រហ្មវិហារធម៌ទាំងអស់មានសត្វជាអារម្មណ៍ព្រហ្មវិហារធម៌ទាំង4ណាករណានឹងករណាចំពោះសត្វតបញ្ញត្តិមុទិតានឹងសបាយចំពោះសត្វតបញ្ញត្តិតោះណាត្រេកអរអង្គគេណាហើយដែលមេត្តាចង់ឲ្យគេចម្រើនហ្នឹងគឺចង់ឲ្យសត្វនឹងចម្រើនអញ្ចឹងដល់ឧបេក្ខាដែលក៏ប្រើក្នុងព្រហ្មវិហារធម៌ទាំងក៏ពាក់ព័ន្ធនឹងសត្វដែរដែលយើងប្រែថាភាវៈនៃចិត្តជាកណ្ដាលនៅចំពោះសត្វនោះហ្នឹងគឺឧបេក្ខាកន្លែងហ្នឹងជាអង្គធម៌វាគឺតត្រមជ្ឈត្តតាហ្នឹងគឺចង់និយាយអញ្ចឹងណាមិនមែនជាឧបេក្ខាចេតសិកទេមិនមែនជាការសោយអារម្មណ៍ទេពួកឧបេក្ខាមានឧបេក្ខាចេតសិកហ៎មានឧបេក្ខាវេទនាច្រឡំ មានតែ មានអញ្ចឹងកន្លែងនេះគេចង់និយាយថាឧបេក្ខាឬជាឧបេក្ខាណាកុំកាន់យកជាឧបេក្ខាវេទនាមិនមែនទេគឺតត្រមជ្ឈត្តតាចេតសិកទេឃើញទេកន្លែងពាក្យព្រហ្មវិហារធម៌ណា ចាលោកគ្រូ ញោមសួរមិញតន់ខ្ញុំនិយាយ តន់លោកគ្រូ ពួកញោមឃើញពាក្យឧបេក្ខាដូចគ្នាហ៎ ចាឧបេក្ខាព្រហ្មវិហារ បាទ តែមានបញ្ញត្តិជាអារម្មណ៍ ពួកពេលនោះមានបញ្ញត្តិជាអារម្មណ៍ញោមបង្ងើយកតើយក្នុងទីនេះមិនបង្ងើយកតើយមានន័យថាឃើញសត្វហ្នឹងជាកដាលទាំងអស់ឃើញសត្វហ្នឹងជាអារម្មណ៍គេអត់និយាយពី feeling របស់ញោមទេគេនិយាយអំពីមានសត្វហ្នឹងជាកណ្ដាលមានន័យថាម៉េចឃើញត្រឹមតែជាសត្វហ្នឹងស្មើគ្នាទាំងអស់អត់ជាប់ថាហ្នឹងកូនអញអាហ្នឹងអីចឹងទេយល់ទេចាអាហ្នឹងគេតត្រមជ្ឈត្តតាចេតសិក យកលោកគ្រូយល់ វាចៃដន្យនេះវាជាប់ពាក្យនេះណូពាក្យឧបេក្ខាហ្នឹងហើយឧបេក្ខាមានដល់10យ៉ាងហ្នឹងញោមមិនសុទ្ធតែជាតត្រមជ្ឈត្តតាមួយកន្លែងប្រើវាអត់ដូចគ្នាតែកន្លែងនេះគេប្រើឧបេក្ខាព្រហ្មវិហារនេះគឺសំដៅទៅលើតត្រមជ្ឈត្តតាចេតសិកទេគេចង់និយាយចឹងមិនមែនសំដៅយកឧបេក្ខាវេទនាឡើយ ចា លោកគ្រូឧបេក្ខា10យ៉ាងហ្នឹងតើរៀនទៅមុខទៀតមិនយើងឃើញមែនលោកគ្រូ បាទ អូ បទឆាទី9នោះ ចា អូ អូយឆ្ងា ឆ្ងា យ យ ណាស់ មែន លោក លោកគ្រូ មិនទៅឆ្ងាយចិត្តណាទៀតទេចឹងហ្មងនោះ មិនផងហ៊ានអត់ដល់ណាផងចិត្ត ផង ថា ងាប់ ហ៊ា មុ ន ន អ ហ្មង ត់ដល់ហ្នឹងណា ផងចេះរ ឆ្ យ ងាយ មុនហ្ម ទៅ ង ដល់គ្រូ បាទ បាត់ដល់បាន រៀន រៀន ថានៅច្រើនបរិច្ឆេទទៀតណាលោកគ្រូ រៀន9បរិច្ឆេទហ្នឹងមិនតាន់បានមកជំរាកនេះត្រូវរៀនទៀតអូខេចឹងប៉ុណ្្នឹងចុះ អរ មើ គុ ល ណ ម៉ោង គ្រូ សិលត្រូវមកម៉ានហើយនោះ មក6កន្លះហើយលោកគ្រូ សិល ម៉ោងសិលនៅនោះលោកគ្រូម៉ោង9លោកគ្រូម៉ោង9ដល់ម៉ោង11 ម៉ោង9មានគេមកជួបទេ
Chẳng tới ớt cái plei đó bỏ ọt miên đấy mày biết bà cả cho riêng sao là hết là khác biết ហើយអ្នកគ្រូខ្ញុំកាលបានបរៀនបើកថ្ងៃណាលោកគ្រូថាប្រកាសអត់ឃើញ thì bà cả không pay rồi đó chùm rồi nó cho ប្រ riêng កាសក្នុង page ណាលោកគ្រូ ដូចខែ10នោះអីអូនឃើញផុស ឃើញ ផុស តែ តា អត់នេះដែរប្រកាសក្នុង page share លា nhưng ន់ chị អា đã ចា nhưng chị đã sẽ lanh nè crew mà បងមើលអោ như thế nào ចុះខ្ញុំប្រាប់លោកគ្រូយូរហើយតើថាខ្ញុំស្រឡាញ់គ្រូ đây ប្រាប់យូរណាស់តាំងពីអត់តន់ចេញឈ្មោះជាអនាគតគ្រូតាំងពីនៅជាគេហៅគេគ្រូជំនួយ គ្រូ Dạ. ស្ដីទី trong mong thôi anh mình đã sẽ lanh rồi nè ចាលោកគ្រូ អ្នកខ្លះគេស្រឡាញ់ដែរក៏គេអត់ប្រកាសតែលោកគ្រូ dạ bài sẽ lanh đây mấy bạn ọt còn ọt bà cả ទៅហើយលោកគ្រូ dạ ចាលោកគ្រូសួរមកក្រុមហ្នឹងហើយ bỏ đi គាត់ចំណែនទៀតហ៎ថ្ងៃមុនខ្ញុំថាខ្ញុំលងស្រឡាញ់គ្រូហើយស្រឡាញ់អ្នកគ្រូវ៉ាន់ថោនគាត់ថាចោះស្រឡាញ់គាត់ទេចុះ bạn thao là lanh giống như thế này chứ là nhôm លោកគ្រូ bát សូមសំណួរក្រៅមួយលោកគ្រូ mệt không ចង់សួរលោកគ្រូថាបើយើងចង់ធ្វើបុណ្យតែបុណ្យហ្នឹងមុនធ្វើយើងត្រូវដាច់សិលសិនតើគួរធ្វើអត់លោកគ្រូ công vừa របៀបទៅថាដាច់សិលតិចតួចដូចយើងត្រូវកុហកគេអញ្ចឹងដើម្បីបានធ្វើបុណ្យហ្នឹងអញ្ចឹងលោកគ្រូគួរធ្វើឬអត់ ọt giờ từ đầu này cao thế để sao sao nó bị tầm khăn trên tiền nhôm ao kiến មួយហ្នឹងសង្ស័យលាក់លុយប្តីធ្វើ អ ហ្មង ត់ទេ ហ្នឹង កុំចេះសង្ស័យធំគឺចង់កាត់សក់ទេតែប្តីមកកាត់ហើយសួរខ្ញុំរួចហើយខ្ញុំថាកុំដោតែវាមិនជឿខ្ញុំវាចង់សួរគ្រូ មកទៅនេះហើយ ឥឡូវមិនចម្លើយគ្រូហើយចម្លើយមីងនេះដូចគ្នាហ្នឹង ដូចពេញចិត្តស្ដោកហើយបាន 100% តែតើគ្រូប្រាប់មិនជឿឯងប្រាប់ជឿបញ្យល់អត់ស្អីអស់ឈាមបញ្យល់គ្រូនិយាយតែប្រមាត់ចប់ thế này anh crew tiền này mà bây ចែ giờ ប toàn យ crew ល់ហើយប៉ុន្តែអត់ចំនៃលោកគ្រូដាក់មកវាធ្ងន់ជាងលោកគ្រូថាអាបុណ្យដែលយើងឲ្យហ្នឹងអាកុហកហ្នឹងវាអត់ស្មើគ្នាអញ្ចឹងអត់ទៅទេ riêng ao ấy tiền này thứ tiền này đợt về tiền ăn thì xong với ban là drop này hay đợt về từ cái không tì đây ao nhưng từ cái không ai tiền nó về rừng bao sầu là cái không sọc tệ phùm rồi ấy rừng bao sầu là thành nhung vô từ đâu này mày nhung chặt đạch sầu là hay là mấy ban thời tiền này cái nạn chặt điệp sinh cái này bị bon cá đây tại nạn chặt về này đợt về cho nhung từ đầu thế nhung sọc chặt đã xa sầu lần tâm lọ chi chiên bữa sau chúng ta mà hà tiền này rồi đấy nhung ឯកភាពលោកគ្រូឯកភាពអត់មានការតវ៉ាលោកគ្រូ Rồi. Xong phần năng cho nhưng không prang cho riêng nó nhưng dùng mấy nhưng cào màu bay cả là dùng nhưng kết màu khâu bằng mình thòn nhưng kết là dương muốn cào vào đó hết បងមិនលោកគ្រូ lấy màu vào mùi thì vậy màu mùi này bao nhiêu màu per per អឺ 30 កន្លះ ម៉ោង7កន្លះពួកខ្ញុំនេះម៉ោង6កន្លះ nè chẳng bạn thành nhung cào muốn nhung cào màu bay cả là này này ខ្ញុំ ខ្ញុំច្រឡំ សូមពាក្យឧបេវង្គាបៃតេលោកគ្រូខ្ញុំអត់ចេះ hạp cài bay tệ để thua hạp cài អរគុណលោកគ្រូ ví dụ mình sao mình chỉ chuyện ho heo trong ho chỉ chuyện ho hay đi chuyện tại nên thứ mấy mẹ tròn
មកស្រុកអាមេរិកបលៀនវាធំពេកភ័យតែតែលងវិញណាងបានចេះមើលអសរួចខ្លះអត់មើលអសរួចងាប់ចេញពីមួយចូលទីភ្លើងចេញមួយចូលទីភ្លើងដើរនៅហុងកុងនៅអីវាមុនមកដឹងខ្លះចឹងអានេះសងធ្លាប់ដើរមានប្រយោជន៍ចឹងដែរណាទេបាទនេះទៅពុទ្ធេយោកលិតោតោសោពុទ្ធោកមតុតាំងមមង្គធម្មេយោតាំងមមង្គតាំងកេយោកលិតោតោសោសង្ឃោ សាធុចា៎ អរគុណលោកគ្រូ អរគុណលោកគ្រូ អរគុណលោកគ្រូជំរាបលាលោកគ្រូ